You're listening to Radio Free Asia. The following program is in Khmer. Nǐ chi càm bi tiệp xáy vệt chiu a zì sáy. Nǐ chi càm bi tiệp xáyរបស់វិទ្យុអាស៊ីសេរីជាភាសាខ្មែរវិទ្យុអាស៊ីសេរីសូមស្វាគមន៍លោកអ្នកនាងទាំងអស់ពីរដ្ឋធានី Washington នៃសហរដ្ឋអាមេរិកសួស្តីលោកអ្នកនាងកញ្ញាជាទីមេត្រីពីរដ្ឋធានី Washington ខ្ញុំបាទតាំងសារ៉ាដាសូមស្វាគមន៍លោកអ្នកស្ដាប់ទាំងអស់យើងខ្ញុំសូមជូនកម្មវិធីផ្សាយសម្រាប់ព្រឹកថ្ងៃសុក្រ9រោចខែផលគុណឆ្នាំមមីឆស័កពុទ្ធសករាជ2558ត្រូវនៅថ្ងៃទី13ខែមីនាគ្រិស្តសករាជ2015ជាដំបូងនេះសូមអញ្ជើញលោកអ្នកនាងស្ដាប់ព័ត៌មានប្រចាំថ្ងៃលោកជាមយៀបអះអាងថាលោកសុនឆៃអនុវត្តការងារផ្ទុយពីនីតិវិធីរបស់រដ្ឋសភាលោកហ៊ុនសែនរិះគន់មន្ត្រីរដ្ឋាភិបាលថាមិនចេះប្រើប្រាស់ប្រព័ន្ធបច្ចេកវិទ្យាព័ត៌មានវិទ្យាបុគ្គលិកសម្បុកឃ្មុំតវ៉ាឲ្យលោកមុំសំណងដូគោរពច្បាប់ការងារអាជ្ញាធរខេត្តកំពង់ធំកំពុងស្រាវជ្រាវដើម្បីទៅចាប់ជនល្មើសករណីប្លន់ទូមាសជាង100ដំឡឹងរួមនឹងព័ត៌មានសំខាន់ៗមួយចំនួនទៀតជាបន្តទៅទៀតនេះខ្ញុំបាទតាំងសារ៉ាដាសូមជូនព័ត៌មានពិស្ដាប្រធានគណៈកម្មការទី2នៃរដ្ឋសភាលោកជាមយៀបបានធ្វើសន្និសីទកាសែតការពីអគ្គលេខាធិការដ្ឋានរបស់រដ្ឋសភាអំពីការប្រើប្រាស់ថវិការបស់សភាថាគ្មានអំពើពុករលួយទោះបីជាយ៉ាងណាក៏ដោយលោកសុនឆៃបានស្នើឲ្យមានការស៊ើបអង្កេតការប្រើប្រាស់ថវិការបស់សភាថាមានភាពមិនប្រក្រតីលោកទីនហ្សាការីយ៉ាមានសេចក្តីរាយការណ៍ប្រធានគណៈកម្មការសេដ្ឋកិច្ចហិរញ្ញវត្ថុធនាគារនិងសវនកម្មនៃរដ្ឋសភាស្នើឲ្យប្រធានសភានិងអនុប្រធានសភាធ្វើការណែនាំលោកសុនឆៃជាអនុប្រធានគណៈកម្មការរបស់លោកថាធ្វើការខុសពីនីតិវិធីបទបញ្ជាផ្ទៃក្នុងរបស់សភាលោកជាមយៀបបានធ្វើសន្និសីទសារព័ត៌មានប្រតិកម្មទៅនឹងលោកសុនឆៃដែលជាអនុប្រធានគណៈកម្មការរបស់លោកថាលោកសុនឆៃបានផ្ដល់ព័ត៌មានឲ្យអ្នកកាសែតខុសពីការពិតអំពីការប្រើប្រាស់ថវិការបស់សភានោះលោកបញ្ជាក់ថាលោកសុនឆៃបានធ្វើខុសពីនីតិវិធីនិងបទបញ្ជាផ្ទៃក្នុងរបស់សភាហើយដល់ធ្វើអញ្ចឹងយើងឃើញថាអញ្ចឹងសភាខ្លួនឯងបើកទូលាយគេឈ្មោះវាប៉ះពៀទៅដល់កិត្តិយសនៃការដឹកនាំរបស់សម្ដេចនៅប្រធាននៅរដ្ឋសភាប៉ះពៀទៅលើ3ទៅ10រូបដែលជាសមាជិកអចិន្ត្រៃយ៍ក្រៅពីនេះទៀតលោកជាមយៀបអះអាងថាគម្រោងថវិកាប្រើប្រាស់របស់សភាឆ្នាំ2015ដែលមានប្រមាណជាង$40លានសហរដ្ឋអាមេរិកនោះរដ្ឋសភានឹងទិញឡានម៉ាក Lexus 507ស៊េរីឆ្នាំ2015ចំនួន3គ្រឿងចែកជូនប្រធានសភានិងអនុប្រធានទី1និងអនុប្រធានទី2ម្នាក់1គ្រឿងទិញឡាន Land Cruiser 10គ្រឿងចែកជូនប្រធានគណៈកម្មការទាំង10ម្នាក់1គ្រឿងតែលោកមិនទាន់ដឹងច្បាស់ទេថាតើត្រូវទិញឡានម៉ាក Pick Up 2គ្រឿងឬ3គ្រឿងជូនអគ្គលេខាធិការដ្ឋានសភានោះលោកជាមយៀបបានធ្វើសន្និសីទសារព័ត៌មាននេះនៅបន្ទាប់ពីគណៈកម្មការទី2បានកោះហៅអគ្គលេខាធិការដ្ឋានសភាមកសាកសួរកាលពីថ្ងៃទី9មីនាហើយលោកសុនឆៃដែលជាអនុប្រធានគណៈកម្មការនេះបានរកឃើញថាការប្រើប្រាស់ថវិការបស់សភាមានភាពមិនប្រក្រតីចំពោះគម្រោងដេញថ្លៃសាងសង់ទង់ជាតិសភាមានតម្លៃជាង$30,000និងការចំណាយថវិកាថ្លៃសេវាកម្មអស់ជាង$11លានសហរដ្ឋអាមេរិកដោយលោកសុនឆៃបានសូមឲ្យអគ្គលេខាធិការដ្ឋានសភាផ្ដល់ឯកសារចំណាយទាំងនេះលោកជាមយៀបបានឲ្យដឹងថាឯកសារចំណាយរបស់សភាដែលលើកបង្ហាញពីបទបញ្ជាផ្ទៃក្នុងរបស់សភាផងនោះបានបញ្ជាក់ថាមិនអាចចែកជូនសាធារណជនឬអ្នកសារព័ត៌មានបានទេលុះត្រាណាមានការស្នើសុំពីប្រធានសភាជាមុនសិនតែតងបញ្ហានេះអ្នកសារព័ត៌មានបានចោទសួរថាហេតុអ្វីបានជាប្រធានសភាមិនផ្ដល់ឯកសារជូនលោកសុនឆៃដែលជាអនុប្រធានគណៈកម្មការទី2ដែរនោះលោកបណ្ឌិតជាមយៀបបានអះអាងថាគេបានផ្ដល់ឯកសារលទ្ធកម្មប្រើប្រាស់ថវិកាជូនលោកសុនឆៃរួចហើយតែលោកនៅតែបំផ្លើសការពិតលោកជាមយៀបអះអាងថាទង្វើរបស់លោកសុនឆៃគ្រាន់តែចង់ចំណេញឲ្យគណៈបករបស់លោកតែប៉ុណ្ណោះមើលហើយតើឯកសារនៅដៃខ្ញុំជូនអស់ហើយប៉ុន្តែដូចខ្ញុំលើកឡើងធម្មតាមនុស្សចិត្តជាទេវទត្តមកជាទេវតាអានិយាយគឺថាបានហើយបានឯកសារនឹងនេះហើយអញ្ចឹងហើយសិទ្ធិគ្រប់បែបយ៉ាងហើយទៅខាងក្រៅនោះលេងអីនេះស្អីណានោះទៀតអូខេឲ្យស្អីទៀតឡើយនោះអនុប្រធានគណៈកម្មការសេដ្ឋកិច្ចហិរញ្ញវត្ថុធនាគារនិងសវនកម្មនៃរដ្ឋសភាលោកសុនឆៃវិញបានឆ្លើយតបថាលោកជាមយៀបទៅវិញទេដែលធ្វើសន្និសីទសារព័ត៌មានចង់បានចំណេញដល់គណៈបករបស់ខ្លួននោះលោកបញ្ជាក់ថាលោកមិនបានទទួលរបាយការណ៍ចំណាយពីសភានោះទេកន្លងមកជាការនិយាយខុសការពិតតើបើសិនណាបទបញ្ជាផ្ទៃក្នុងហាមមិនឲ្យឯកសារបទបញ្ជាផ្ទៃក្នុងមាត្រាណាចាយ៉ាងម៉េចវាមានហើយទី2បើបានមកដល់យើង
ខ្ញុំហើយរឿងអីខ្ញុំមិនយកជាមូលដ្ឋានហើយគាត់នៅក៏បង្ហាញតំណាងអ្នកប្រសាទផងទៅតែឯកសារអីយូរអត់ហើយក្នុងការប្រជុំនោះខ្ញុំមានការកត់ត្រាត្រឹមត្រូវលេងពេញឡុងបានបញ្ជាក់អញ្ចឹងថាគាត់មិនអាចឲ្យបានទេហើយខ្ញុំបានបញ្ជាក់ទៅវិញទៀតថាគាត់មិនអាចថាមិនឲ្យទេពីព្រោះគណៈកម្មការទីជាគណៈកម្មការរបស់ជាតិការចាយវាយរបស់សភាមិនមែនជារឿងប៉ះពាល់សន្តិសុខជាតិទេប៉ះពាល់តែពុករលួយទេមកទល់ពេលនេះឃើញថាប្រធាននិងអនុប្រធានហាក់បីដូចជាមានភាពចម្រូងចម្រាសនៅក្នុងគណៈកម្មការទី2នេះតែយ៉ាងណាក៏ដោយលោកជាមយាបជំរុញឲ្យលោកសុនឆៃដាក់ពាក្យបណ្ដឹងទៅអង្គភាពប្រឆាំងអំពើពុករលួយឬទៅតុលាការបើសិនជាលោកគិតថាស្ថាប័នសភាប្រើប្រាស់ថវិកាមិនប្រក្រតីមែននោះបញ្ហានេះលោកសុនឆៃធ្លាប់ស្នើឲ្យគណៈកម្មការទី2របស់លោកនិងអង្គភាពប្រឆាំងអំពើពុករលួយបង្កើតក្រុមការងារមួយដើម្បីស៊ើបអង្កេតការប្រើប្រាស់ថវិកានេះដែរកន្លងមកតែមកទល់ពេលនេះមិនទាន់មានការស៊ើបអង្កេតអ្វីទេខ្ញុំទីនសាការីយ៉ាវិទ្យុអាស៊ីសេរីពីក្រុងភ្នំពេញលោកនាងជាទីមេត្រីលោកនាយករដ្ឋមន្ត្រីហ៊ុនសែនរិះគន់មន្ត្រីរដ្ឋាភិបាលមួយចំនួនថាមិនចេះប្រើប្រាស់ប្រព័ន្ធបច្ចេកវិទ្យាព័ត៌មានវិទ្យាក្នុងពិធីចែកសញ្ញាបត្រដល់និស្សិតនៅរាជធានីភ្នំពេញកាលពីម្សិលមិញលោកហ៊ុនសែនបង្អាប់ថាសូម្បីតែកុំព្យូទ័រក៏អស់លោកធំទាំងនោះមិនចេះដែរលោកវ៉ាន់វាចាមានសេចក្តីរាយការណ៍បន្ទាប់ពីបាត់បង់អាសនៈសភាអ22កៅអីក្នុងការបោះឆ្នោតអាណត្តិទី5រួចមកលោកហ៊ុនសែនបានប្រកាសយុទ្ធសាស្ត្រជាច្រើនដើម្បីយកប្រៀបលើគូប្រកួតប្រជែងឡើងវិញយុទ្ធសាស្ត្រទាំងនោះរួមមានប្រកាសសម្អាតបពុនិយមក្នុងស្ថាប័នរដ្ឋដំឡើងប្រាក់ខែឲ្យមន្ត្រីរាជការបង្កើនចំនួនសមាជិកគណៈកម្មាធិការកណ្ដាលគណៈបកនិងយុទ្ធសាស្ត្រចុងក្រោយគឺបញ្ជាឲ្យរដ្ឋមន្ត្រីទាំងអស់ចេះទាញយកផលប្រយោជន៍ពីបច្ចេកវិទ្យាព័ត៌មានវិទ្យាលោកហ៊ុនសែនជំរុញឲ្យមន្ត្រីទាំងអស់ស្ម័គ្រចិត្តរៀនសូត្របច្ចេកវិទ្យាព័ត៌មានពីក្មេងៗជំនាន់ក្រោយដើម្បីឲ្យងាយស្រួលធ្វើការនិងដោះស្រាយបញ្ហាការងារឲ្យបានឆាប់អានឹងខ្ញុំជឿទៅត្រង់ហើយឲ្យរៀនប្រើទៅមើលរបស់អញ្ចឹងបានថារបស់ទំនើបបើមនុស្សមិនទំនើបវានៅតែប៉ុណ្ណឹងហើយបើគេធ្វើការ1ម៉ោងឯងធ្វើការដល់ទៅ2ថ្ងៃព្រោះអីត្រូវការរត់ឯកសារហ្នឹងមិនមែនវាមិនត្រូវកាន់ដូចកាន់ឯកសារសម្រាប់មកដល់នាយករដ្ឋមន្ត្រីវាមិនយូរវាមិនមែនចេះតែដាក់នេះណាអាហ្នឹងត្រូវមានឡានដឹកជញ្ជូនការពារអីមកចត់ណាឯកសារតាក់ទងនឹងបញ្ហានេះអ្នកសម្របសម្រួលគម្រោងបច្ចេកវិទ្យាទំនាក់ទំនងនិងព័ត៌មានរបស់មជ្ឈមណ្ឌលអប់រំច្បាប់សម្រាប់សហគមន៍លោកង៉ែតម៉ូសេមានប្រសាសន៍ថាលោកគាំទ្រការសម្រេចចិត្តរបស់លោកហ៊ុនសែនដែលជំរុញឲ្យបង្កើនចំណេះដឹងផ្នែកព័ត៌មានវិទ្យាទៅលើរដ្ឋមន្ត្រីនានាប៉ុន្តែលោកគិតថាបើមន្ត្រីទាំងអស់នោះចេះប្រើប្រាស់បច្ចេកវិទ្យាព័ត៌មានហើយមិនយកចំណេះនោះទៅបម្រើរាស្ត្រវាពិតជារឿងគួរឲ្យសោកស្ដាយនិងឥតប្រយោជន៍ខ្ញុំគិតថាបើសិនជាគាត់ថាបង្កើតមកឲ្យទៅធ្វើតែរៀបទៅឲ្យទាំងមួយផុតពីដៃអាហ្នឹងខ្ញុំគិតថាគួរតែចូលទៅមើល comment ពេលដែលវាមាន Facebook ពេលដែលវាមាន social media មួយចំនួនយើងទូបាន comment ដែរតែរដ្ឋមន្ត្រីទាំងអស់ហ្នឹងលោកទៅនិយាយនៅទូលោកទៅនិយាយនៅកម្មវិធីវិទ្យុអីគ្មានណាគេហ៊ានសួរទេនៅក្នុងអង្គប្រជុំគ្មានណាហ៊ានសួរទេប៉ុន្តែនៅលើ Facebook ណាគេក៏ហ៊ានសួរបានដែរណាគេក៏អាចផ្ញើនៅរបាយការណ៍ផ្សេងផ្ញើនៅដំណឹងផ្សេងផ្ញើនៅរូបភាពផ្សេងអាចនិយាយផ្សេងណាគេចង់និយាយដែរខ្ញុំគិតថាអានឹងវាជារឿងល្អដើម្បីឲ្យអាសិទ្ធិទទួលបានព័ត៌មាននិងសិទ្ធិក្នុងការផ្សព្វផ្សាយព័ត៌មានចេញរបស់ប្រជាពលរដ្ឋដែលឆ្លោយឆ្លងជាមួយទៅនឹងមន្ត្រីសាធារណៈមួយចំនួនហើយជាពិសេសគឺរដ្ឋមន្ត្រីចំនួននោះគឺបានល្អជាងមុនរបាយការណ៍របស់សង្គមស៊ីវិលបង្ហាញថានៅកម្ពុជាមានអ្នកប្រើប្រាស់អ៊ីនធឺណិតចំនួនជាង2លាននាក់អ្នកប្រើប្រាស់ Facebook មានចំនួនជាង1លាននាក់ក្នុងនោះយុវជនរស់នៅភ្នំពេញនិងតាមទីប្រជុំជននានាជាក្រុមមនុស្សនាំមុខដែលប្រើប្រាស់អ៊ីនធឺណិតចំណែកឯរបាយការណ៍របស់អង្គការ Confrere ក៏បានបង្ហាញថាអ្នកមានសិទ្ធិបោះឆ្នោតភាគច្រើនលើសលប់នៅឆ្នាំ2018ខាងមុខក៏ជាក្រុមយុវជនដែរបច្ចុប្បន្នមេដឹកនាំគណៈបកប្រឆាំងលោកសំរងស៊ីនិងលោកកឹមសុខានិងអ្នកតំណាងរាស្ត្រជាច្រើនទៀតសុទ្ធតែមានគណនី Facebook ចំណែកឯរដ្ឋមន្ត្រីរបស់គណៈបកប្រជាជនមានអ្នកខ្លះមាន Facebook និងអ្នកខ្លះទៀតមិនឃើញមានគណនី Facebook នោះឡើយសង្គមស៊ីវិលធ្លាប់បញ្ជាក់ថាបច្ចេកវិទ្យាព័ត៌មានឬការផ្សាយព័ត៌មានតាមរយៈបណ្ដាញសង្គមនេះជាមូលហេតុចម្បងមួយដែលធ្វើឲ្យមានការផ្លាស់ប្ដូររហូតដល់គណៈបកប្រជាជនកម្ពុជាធ្លាក់សម្លេងឆ្នោតខ្ញុំវ៉ាន់វិចាវិទ្យុអាស៊ីសេរីភ្នំពេញលោកនាងជាទីមេត្រីបុគ្គលិកស្ថានីយ៍វិទ្យុសម្បុកឃ្មុំនាំគ្នាធ្វើកោតកម្មទាមទារឲ្យអ្នកគ្រប់គ្រងអនុវត្តច្បាប់ការងារនិងបើកប្រាក់ខែសម្រាប់ខែកុម្ភៈក្រុមបុគ្គលិកប្រមាណ10នាក់ដែលបានឈរលើកបដានៅខាងមុខស្នាក់ការវិទ្យុបានចោទប្រកាន់ថាក្នុងពេលធ្វើកោតកម្មប្រធានវិទ្យុបានបញ្ឈប់បុគ្គលិក2នាក់ពីការងារដែលផ្ទុយពីអ្វីដែលបានចែងនៅក្នុងច្បាប់ការងារអ្នកស្រីសុជីវីមានសេចក្តីរាយការណ៍
ក្រុមអ្នកតវ៉ាសម្រាប់ដាក់ពាក្យបណ្ដឹងទៅមន្ទីរការងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈឲ្យជួយដោះស្រាយធ្វើយ៉ាងណាឲ្យលោកមុំសនងដូដែលជាប្រធានមជ្ឈសម្បុកឃ្មុំនិងជាប្រធានក្រុមហ៊ុនសនងដូយល់ព្រមអនុវត្តច្បាប់ការងារនិងបើកប្រាក់ខែកុម្ភៈឲ្យបុគ្គលិក4នាក់បុគ្គលិកដែលតវ៉ាម្នាក់លោកធឿនធាមានប្រសាសន៍កាលពីព្រឹកថ្ងៃទី12ខែមីនាថាក្រុមបុគ្គលិកបានស្នើសុំជាច្រើនលើកច្រើនសារឲ្យប្រធានក្រុមហ៊ុនអនុវត្តច្បាប់ការងារដែលធានាឲ្យពួកគេបានឈប់សម្រាកនិងទទួលបានអត្ថប្រយោជន៍ដទៃទៀតដោយដែលមានចែងក្នុងច្បាប់ប៉ុន្តែសំណើនោះមិនត្រូវបានលោកមុំសនងដូយល់ព្រមឡើយបុគ្គលិកដដែលបន្តថាចុងក្រោយលោកមុំសនងដូបានសម្រេចមិនបើកប្រាក់ខែឲ្យបុគ្គលិកចំនួន4នាក់ដែលជំរុញឲ្យបុគ្គលិកដទៃទៀតនាំគ្នាធ្វើកោតកម្មបាទពីដើមឡើយមានតែ7ចំណុចទេបងបាទដោយសារតែពួកយើងកាលហ្នឹងយើងមិនទាន់ដឹងច្បាប់អីទេប៉ុន្តែយើងគិតថាកន្លែងស្ថាប័នផ្សេងឬក៏ក្រុមហ៊ុនផ្សេងឃើញគេឈប់ហើយហេតុអីបានជាយើងអត់បានឈប់ដូចជាថ្ងៃបុណ្យចម្រើនបជនមាន3ថ្ងៃអញ្ចឹងគាត់ឲ្យសម្រាប់តែ1ថ្ងៃអញ្ចឹងយើងបានរួមមតិគ្នាទាំងអស់គ្នាហ្នឹងដើម្បីសូមស្នើសុំទៅគាត់ឲ្យគោរពការងារតែ7ចំណុចទេអារឿងហ្នឹងតិចតួចទេបងកាលពីមុនហើយគាត់មិនព្រមដោះស្រាយឲ្យនៅពេលពួកគេតវ៉ាប្រធានមជ្ឈសម្បុកឃ្មុំបានបញ្ឈប់បុគ្គលិក2នាក់ក្នុងចំណោម4នាក់ដែលមិនបានបើកប្រាក់ខែកុម្ភៈនោះអ្នកទាំងនោះគឺលោកធឿនធានិងលោកសឹមសរុនបុគ្គលិកម្នាក់ទៀតគឺអ្នកស្រីយានសូវីរីមានប្រសាសន៍ថាការបញ្ឈប់នោះក៏ខុសច្បាប់ទៅទៀតត្បិតពួកគេជាបុគ្គលិកស្ថានីយ៍វិទ្យុតែបែរជាបញ្ឈប់ពួកគេក្នុងនាមសមាគមអ្នកប្រជាធិបតេយ្យទៅវិញសូវីរីបន្តថាករណីនេះគឺទុកឲ្យអ្នកជំនាញវិវាទការងារនៃក្រសួងការងារដោះស្រាយទុកកិច្ចការហ្នឹងក៏ឲ្យអ្នកច្បាប់គេអ្នកដោះស្រាយចាស់ពីព្រោះហេតុផលណាមួយដែលគាត់និយាយយើងអត់អាចតតាំងមួយគាត់ទេគាត់ចង់និយាយយ៉ាងម៉េចនិយាយទៅអញ្ចឹងណាយើងថាពីមុនមកអត់ដែលមានច្បាប់ឈប់ទេដូចជាឈប់តាមប្រតិទិនការងារពួកយើងជាអ្នកធ្វើការវិទ្យុយើងក៏ដឹងដែរមិនមែនថាដល់ថ្ងៃឈប់យើងនឹងឈប់អស់បិទវិទ្យុទេប៉ុន្តែអ្នកណាធ្វើការសូមអត់គុណលុយឲ្យគេអញ្ចឹងណាអ្នកណាអាចឈប់បានគេឈប់ទៅឬក៏គេយើងដូរវិញគ្នាឈប់អញ្ចឹងណាហើយដល់ពេលមួយទៀតតាក់ទងមួយការឈប់សម្រាប់ប្រចាំឆ្នាំ18ថ្ងៃដែលច្បាប់គេឲ្យឈប់ហ្នឹងគឺពួកយើងមិនបានឈប់ទេហើយការទៀមទារបស់ពួកយើងហ្នឹងមិនមែនថាដល់សម្រាប់ប្រចាំឆ្នាំយើងនាំទៅឈប់អស់18ថ្ងៃគ្រប់គ្នាបិទវិទ្យុអីគឺយើងអាចរំលែកនឹងឈប់ម្ដង3ថ្ងៃ4ថ្ងៃមួយអាទិត្យ5ថ្ងៃអីហោហាយអញ្ចឹងរហូតដល់ឆ្នាំយើងគ្រប់ដល់8ថ្ងៃបាត់ហើយឆ្លើយតបចំពោះការចោទប្រកាន់នេះប្រធានវិទ្យុសម្មុខឃ្មុំលោកមុំសនងដូមានប្រសាសន៍ថាគឺក្រុមបុគ្គលិកទាំងនោះទៅវិញទេដែលបដិសេធមិនព្រមចុះកិច្ចសន្យាតាមច្បាប់ការងារលើពីនេះពួកគេពុំបានអនុវត្តការងារត្រឹមត្រូវឡើយហើយលោកធ្លាប់ចេញលិខិតព្រមានច្រើនលើកច្រើនសារហើយដែរលោកមុំសនងដូបានហៅការតវ៉ារបស់បុគ្គលិកគឺជាការញុះញង់របស់សហជីពខាងក្រៅនិងសកម្មជនគណបកសង្គ្រោះជាតិដែលចង់បញ្ឈប់ដំណើរការវិទ្យុរបស់លោកសកម្មភាពទៅវាមិនមែនជាកម្មករចង់ដោះស្រាយបញ្ហាគឺអ្នកដែលមានបំណងអាក្រក់សម្រាប់បំបត្តិសម្លេងវិទ្យុសម្បុកភូមិតែម្ដងក្នុងលិខិតដែលក្រុមបុគ្គលិកដាក់ទៅមន្ទីរការងារបានទាមទារឲ្យក្រុមហ៊ុនសងប្រាក់ដែលពួកគេធ្វើការនៅថ្ងៃបុណ្យនិងមិនបានឈប់សម្រាកនៅថ្ងៃអាទិត្យក្នុងរយៈពេល3ឆ្នាំចុងក្រោយរួមនឹងអត្ថប្រយោជន៍ផ្សេងៗទៀតតាមច្បាប់ការងារនាងខ្ញុំសុជីវីវិទ្យុអាស៊ីសេរីភ្នំពេញអាជ្ញាធរខេត្តកំពង់ធំកំពុងស្រាវជ្រាវករណីប្លន់ទូមាសរបស់អាជីវករនៅផ្សារស្ទងស្រុកស្ទងដើម្បីឈានទៅកំណត់មុខសញ្ញាចាប់ជនល្មើសទាំងនោះលោកសុសុខប្រាថ្នាមានសេចក្តីរាយការណ៍អាជ្ញាធរខេត្តកំពង់ធំឲ្យដឹងថាពួកគេកំពុងស៊ើបអង្កេតទៅលើករណីប្លន់ទូមាសនៅស្រុកស្ទងយ៉ាងយកចិត្តទុកដាក់លើពីនេះទៀតពួកគេក៏បានណែនាំដល់អាជ្ញាធរគ្រប់តំបន់ឲ្យពង្រឹងការយកចិត្តទុកដាក់លើបញ្ហាសន្តិសុខជូនពលរដ្ឋបន្ថែមទៀតនិងតម្រូវឲ្យមានការចូលរួមសហការពីប្រជាពលរដ្ឋជាដើមស្នងការនគរបាលខេត្តកំពង់ធំលោកជូសំអានមានប្រសាសន៍នៅថ្ងៃទី12មីនាថាអាជ្ញាធរកំពុងស្រាវជ្រាវរកជនល្មើសដែលធ្វើសកម្មភាពប្លន់ទូមាសនៅផ្សារស្ទងកាលពីថ្ងៃទី8មីនាដើម្បីឈានទៅកំណត់មុខសញ្ញាក៏ប៉ុន្តែនីតិវិធីយ៉ាងណានោះលោកមិនទាន់អាចជម្រាបជូនបានទេហើយយើងកំពុងបន្តការស្រាវជ្រាវដើម្បីកំណត់មុខសញ្ញាច្បាស់នោះយើងធ្វើបាក់សំណុំរឿងជូនទៅតាមផ្លូវច្បាប់តែម្ដងកាលពីថ្ងៃទី8មីនាក្រុមជនល្មើសប្រមាណ6នាក់ប្រដាប់ដោយអាវុធចូលប្លន់អាជីវករលក់មាសនិងបដូរប្រាក់មួយចំនួននៅផ្សារស្ទងស្រុកស្ទងបណ្ដាលឲ្យបាត់បង់មាសជាង100ដុល្លឹងផ្លាទីនជាង40ដុល្លឹងប្រាក់ជិត$40000និងម៉ូតូមួយគ្រឿងគ្រាន់តែកើតហេតុបានមួយថ្ងៃគណៈបញ្ជាការខេត្តក៏បើកកិច្ចប្រជុំភ្លាមៗនៅថ្ងៃទី9មីនាដើម្បីពង្រឹងការយកចិត្តទុកដាក់ទៅលើផ្នែកសន្តិសុខបន្ថែមទៀតអភិបាលខេត្តនិងជាប្រធានគណៈបញ្ជាការឯកភាពខេត្តកំពង់ធំលោកអ៊ុតសំអនមានប្រសាសន៍ថាការបើកកិច្ចប្រជុំនោះគឺដើម្បីត្រួតពិនិត្យឡើងវិញអំពីទំនួលខុសត្រូវរបស់ស្ថាប័នដែលមានសមត្ថកិច្ចនិងអាជ្ញាធរពាក់ព័ន្ធទៅលើបញ្ហាសន្តិសុខសុវត្ថិភាពដល់ប្រជាពលរដ្ឋនិងពង្រឹងការយកចិត្តទុកដាក់បន្ថែមទៀតនៅតាមទីប្រជុំជនដែលជាគោលដៅសេដ្ឋកិច្ចលើពីនេះ
ក៏បានផ្សព្វផ្សាយឲ្យគ្រប់ទីប្រជុំជនសំខាន់ៗទាំងអស់ក៏បីត្រូវបំពាក់កាមេរ៉ាសុវត្ថិភាពដើម្បីជាមូលដ្ឋានស្វែងរកជនល្មើសការដាក់ឧបករណ៍បំពងសំឡេងសម្រាប់ប្រើនៅពេលមានអាសន្ននិងវិធីបង្ការភ្លើងអគ្គិភ័យនៅតាមទីប្រជុំជនជាដើមទីក៏យើងវាយតម្លៃអំពីចរិតប្រចាំភាពនិងមុខសញ្ញានៃលេខប្លន់ហ្នឹងហើយនឹងលើកពីដៅដើម្បីបន្តរាជឿនិងស្វែងរកจากខ្លួនឡើងមួយហ្នឹងឯងហើយទីនេះទៀតក៏យើងនិយាយថាយើងបោកពិសោធន៍អំពីចំណុចទាំងនេះថាតើបន្តទៅនេះយើងគ្រប់គ្រងទីផ្សារឬកន្លែងនានាដែលសម្បត្តិជំនុនតាំងពីមិនដែលយើងយកចំណុចខ្លាំងខ្សោយមកហើយយើងដាក់ទីផ្សារបន្តទៀតបាទលោកបន្ថែមថាកន្លងមកធ្លាប់មានករណីប្លន់ទូមាសកើតឡើងនៅផ្សារតាំងគោកម្ដងរួចមកហើយកាលពីចុងឆ្នាំ2014លោកទទួលស្គាល់ថាវិធានការរបស់អាជ្ញាធរកន្លងមកគឺនៅមានចំណុចខ្វះខាតខ្លះក៏ប៉ុន្តែក្រោយពេលស្វែងរកចំណុចខ្លាំងនិងចំណុចខ្សោយឃើញលោករំពឹងថាវិធានការទៅមុខទៀតនឹងមានការរៀបចំសន្តិសុខសុវត្ថិភាពជូនប្រជាពលរដ្ឋបានប្រសើរជាងមុនដោយមិនចំពោះតែតំបន់ដែលមានបញ្ហានោះទេទោះជាយ៉ាងណាអភិបាលខេត្តបញ្ជាក់ថាខាងអាជ្ញាធរមិនមានគោលការណ៍ជួយឧបត្ថម្ភការខាតបង់ទៅអាជីវករទាំងនោះទេគឺមានតែចូលរួមសោកស្ដាយប៉ុណ្ណោះក៏ប៉ុន្តែលោកថាអាជ្ញាធរនឹងខិតខំប្រឹងប្រែងធ្វើការងារនេះនិងធ្វើយ៉ាងណាការពារមិនឲ្យពួកគាត់ជួបបញ្ហាដូចនេះទៀតទេនៅពេលក្រោយតាក់ទងបញ្ហានេះមន្ត្រីសម្របសម្រួលអង្គការការពារសិទ្ធិមនុស្សលីកាដូខេត្តកំពង់ធំលោកញូងសមឿនមានប្រសាសន៍ថាមិនចំពោះតែករណីប្លន់មួយមុខប៉ុណ្ណោះទេឲ្យតែមានសកម្មភាពអសន្តិសុខកើតឡើងគឺធ្វើឲ្យប្រជាពលរដ្ឋបារម្ភជាប្រចាំពីព្រោះបញ្ហាអសន្តិសុខកើតឡើងច្រើនគឺសបញ្ជាក់ថាអាជ្ញាធរអសមត្ថភាពលោកថាដើម្បីឲ្យពលរដ្ឋស្ងប់ចិត្តបានគឺទាល់តែសមត្ថកិច្ចពង្រឹងការយកចិត្តទុកដាក់និងទទួលខុសត្រូវលើតួនាទីរបស់ខ្លួនឲ្យបានខ្ពស់ខ្ញុំសូរសុខប្រាថ្នាវັດឈូអាស៊ីសេរីពីខេត្តកំពង់ចាមលោកនាងជាទីមេត្រីភរិយាអ្នកទោស3នាក់នៅខេត្តកំពតបានចាញ់បោកអតីតមន្ត្រីតុលាការខេត្តកំពតអស់ប្រាក់ជិត$20,000ជាថ្នូរទៅនឹងការកាត់ក្តីឲ្យប្តីរបស់ពួកគាត់ឲ្យរួចទោសតើស្ត្រីទាំងនោះអាចប្តឹងមន្ត្រីតុលាការរូបនោះដែរឬទេលោកនាងនឹងបានស្ដាប់សេចក្តីរាយការណ៍ពិស្ដារអំពីរឿងនេះនៅពេលបន្តិចទៀតលោកនាងជាទីមេត្រីព្រះរាជអាជ្ញារងសាលាដំបងរាជធានីភ្នំពេញកាលពីម្សិលមិញមិនអាចអនុវត្តសាលដីកាស្ថាពរលើចំនួនដីធ្លីមួយកន្លែងដែលមានទំហំ10,000 ម៉ែត្រការ៉េបាននៅឡើយទេបន្ទាប់ពីមានសំណើពីក្រសួងកសិកម្មឲ្យផ្អាកជាបណ្ដោះអាសន្នអ្នកស្រីអុកសាវរីមានសេចក្តីរាយការណ៍រដ្ឋមន្ត្រីក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទលោកអុករបុនផ្ញើលិខិតជូនប្រធានសាលាដំបងរាជធានីភ្នំពេញនៅថ្ងៃទី11ខែមីនាសូមផ្អាកអនុវត្តសាលក្រមស្ថាពរលេខ77 ឆចុះថ្ងៃទី7ខែមីនាឆ្នាំ2011សាលក្រមនោះនឹងអនុវត្តដោយលោកកុលប៊ុនបរិយាអាជ្ញារងនៃអัยការអមសាលាដំបងរាជធានីភ្នំពេញលោកគ្រងអនុវត្តសាលក្រមនៅថ្ងៃទី12ខែមីនាឆ្នាំ2015នៅភូមិរោងចក្រសង្កាត់ភ្នំពេញថ្មីខណ្ឌសែនសុខប៉ុន្តែត្រូវបានផ្អាកទៅវិញលោកកុលប៊ុនមិនផ្ដល់បទសម្ភាសន៍ជូនអ្នកសារព័ត៌មានពីមូលហេតុយល់ព្រមផ្អាកតាមការស្នើសុំរបស់រដ្ឋមន្ត្រីក្រសួងកសិកម្មទេពាក់ព័ន្ធបញ្ហានេះមន្ត្រីច្បាប់អង្គការសិទ្ធិលំនៅឋានលោកណនអូនលីថ្លែងថារដ្ឋមន្ត្រីក្រសួងកសិកម្មមិនគួរផ្អាកពេលអនុវត្តសាលដីការបស់តុលាការទេព្រោះដីនោះជាដីឯកជនដែលស្ត្រីជាភរិយាមន្ត្រីផ្នែកគ្រឿងយន្តក្រសួងកសិកម្មដែលចាញ់ក្តីប្រជាពលរដ្ឋ163គ្រួសារគឺមិនពាក់ព័ន្ធដីក្នុងក្រសួងកសិកម្មឡើយខ្ញុំមានការភ្ញាក់ផ្អើលមែនទែនចំពោះការសម្រេចចាត់យោងទៅតាមលិខិតរបស់ក្រសួងកសិកម្មនេះព្រោះវាអត់មានតែពាក់ព័ន្ធនៅក្នុងចំនួនហ្នឹងទេហេតុអីបានជាក្រសួងកសិកម្មបែរជាលើកហេតុផលថាដីនេះជាដីរបស់រដ្ឋទៅវិញអញ្ចឹងបើសិនជាដីរបស់រដ្ឋហេតុអីតុលាការកាត់អភិជារដ្ឋតំណាងប្រជាពលរដ្ឋភូមិរោងចក្រលោកស្រីជាសរមឲ្យដឹងថាគាត់ជាតំណាងរស់នៅពិតប្រាកដ163គ្រួសារហើយបានប្តឹងឈ្នះក្តីលោកស្រីជានីមដែលមកអះអាងថាដីនោះជារបស់នាយកដ្ឋានគ្រឿងយន្តកសិកម្មព្រោះប្តីលោកស្រីជានីមបានធ្វើការនៅក្នុងនោះស្ត្រីជាសរមអះអាងបន្តថាបានឈ្នះក្តីនៅតុលាការទាំង3ថ្នាក់ហើយបានទទួលសាលក្រមស្ថាពររបស់តុលាការកំពូលតាំងពីថ្ងៃទី7ខែមីនាឆ្នាំ2011មកម្លេះប៉ុន្តែតុលាការមិនទាន់អាចអនុវត្តសាលដីកាបានដោយសារតែលោកស្រីព្រីងជាតិប្តឹងទាស់ដោយសំអាងថាគាត់ជាតំណាងឲ្យ163គ្រួសារដូចគ្នាដែរដីនេះនៅជាដីដដែលហើយប្រជាជនខ្ញុំ163គ្រួសារក៏នៅជាប្រជាជនដដែលអញ្ចឹងការដែលគាត់ចង់បានរំលោភបំពានមកលើខ្ញុំចោទប្រកាន់ខ្ញុំថាយកទៅលក់យកទៅម្នាក់ឯងអីនេះគឺរឿងមួយដែលគាត់ប្រឌិតឆ្នៃដើម្បីរំលោភបំពានយកដីនេះពីប្រជាជនខ្ញុំ163ដែលខំក្តីខំចំណាយពេលវេលាខំចំណាយថវិកាខំតស៊ូនឹងបញ្ហាទំនាស់គ្រប់សពបែបយ៉ាងរហូតដល់បានឈ្នះក្តី
បំភ្លឺចំពោះការលើកឡើងនោះលោកស្រី Prince ជាតិចោទប្រកាន់លោកស្រីជាសរំវិញថាបានក្បត់សមាជិករបស់ខ្លួនទៅត្រូវរើជាមួយលោកស្រីជានីមទំនងលក់ដីសហគមន៍ទៅឲ្យក្រុមហ៊ុនគឹមហាប់ទើបក្រុមហ៊ុនគឹមហាប់មានប្លង់កម្មសិទ្ធិផ្ដល់ដោយលោកឆាយរិទ្ធិសែនប្រធានមន្ត្រីសុរិយោដីរាជធានីភ្នំពេញកាលពីឆ្នាំ 2009 ហើយក៏ខ្ញុំបានស្នើសុំទៅលោកអភិបាលខណ្ឌដើម្បីចូលរស់នៅលើដីនឹងជាមួយនឹងអ្នកស្រីជាសរំដែរគឺយើងត្រូវបាននៅមួយចំហៀងម្នាក់រងចាំពេលដែលខ្ញុំដោះស្រាយជាមួយក្រសួងកសិកម្មហើយសិនគឺលោកអុករបុននឹងលោកជ័យសវណ្ណមេធាវីការពារក្តីឲ្យលោកស្រីជាសរំថ្លែងថាសាលដីកាតុលាការកំពូលបានអនុវត្តចាប់សពគ្រប់អស់ហើយតាមផ្លូវច្បាប់លោកមិនយល់ការចោទអនុវត្តសាលដីកាស្ថាពរតុលាការកំពូលនៅថ្ងៃទី12ខែមីនារបស់ព្រះរាជអាជ្ញារងនោះមានអ្វីជាសម្អាងទោះជាយ៉ាងណានៅថ្ងៃទី11ខែមីនាឆ្នាំ2015ក្រសួងកសិកម្មចង់សាររើដីនោះឡើងវិញទើបចេញលិខិតសុំផ្អាកការអនុវត្តសាលដីកាស្ថាពររបស់តុលាការកំពូលនេះនាងខ្ញុំអុកសាវបុរីវិទ្យុអាស៊ីសេរីភ្នំពេញប្រជាពលរដ្ឋមួយចំនួននៅក្រុងប៉ៃលិនខេត្តប៉ៃលិនបានចោទប្រកាន់អភិបាលរងខេត្តនេះថាធ្វើរបងរំលោភលើផ្លូវសាធារណៈធ្វើឲ្យពលរដ្ឋនៅតំបន់នោះប្រមាណជាង40គ្រួសារមិនអាចធ្វើដំណើរឆ្លងកាត់លើផ្លូវនោះបានប៉ុន្តែអភិបាលរងខេត្តបដិសេធចំពោះការចោទប្រកាន់នេះថាជារឿងមិនពិតឡើយលោកហ៊ុំចម្រើនមានសេចក្តីរាយការណ៍ប្រជាពលរដ្ឋនៅតំបន់ក្រុងប៉ៃលិននោះអំពាវនាវឲ្យអភិបាលរងខេត្តបើករបងពីផ្លូវសាធារណៈនោះចេញដើម្បីសម្រួលដល់ការធ្វើដំណើរក្នុងក្រុងរបស់ប្រជាពលរដ្ឋទៅមកបានឆាប់រហ័សប្រជាពលរដ្ឋរស់នៅភូមិអូតពុកលើសង្កាត់ប៉ៃលិនក្រុងនិងខេត្តប៉ៃលិនថ្លែងមិនឲ្យបញ្ចេញឈ្មោះនៅថ្ងៃទី12មីនាថាផ្លូវសាធារណៈក្នុងក្រុងមួយខ្សែទទឹងប្រមាណ7ម៉ែត្រដែលប្រជាពលរដ្ឋធ្លាប់ឆ្លងកាត់ពីមុនមកនៅចំណុចភូមិអូតពុកលើសង្កាត់ប៉ៃលិនត្រូវអភិបាលរងខេត្តប៉ៃលិនធ្វើរបងផ្ទះរំលោភលើផ្លូវនោះធ្វើឲ្យប្រជាពលរដ្ឋក្បែរនោះមិនអាចធ្វើដំណើរឆ្លងកាត់បានទៀតឡើយអ្នកភូមិរូបនេះបញ្ជាក់ថាការបាត់ផ្លូវនេះជាឧបសគ្គដល់ការធ្វើដំណើររបស់ប្រជាពលរដ្ឋយ៉ាងខ្លាំងប៉ុន្តែពុំមានអ្នកភូមិណាហ៊ានចេញមុខតវ៉ាចំនោះទេជាពលរដ្ឋនៅឡើងទាំងអស់អត់សប្បាយចិត្តនឹងការបាត់ផ្លូវនោះទេហើយពួកគាត់ឲ្យផ្លូវនឹងបើកវិញសម្រាប់ងាយស្រួលក្នុងការធ្វើចរាចរណ៍ជួញដូរមុខរបរអីផ្សេងដែរហើយអ្នកនៅភូមិហ្នឹងគេអាចមានជីវភាពល្អប្រសើរបើសិនជាមានប្រជាជនធ្វើដំណើរទៅមកតាមផ្លូវហ្នឹងហើយអ្នកលក់ដូរអីក៏គេអាចលក់ដាច់ជាងសប្តាហ៍ថ្ងៃហ្នឹងដែរឆ្លើយតបនឹងការចោទប្រកាន់នេះអភិបាលរងខេត្តប៉ៃលិនលោកអៀងវុតមានប្រសាសន៍បដិសេធថាជារឿងមិនពិតឡើយលោកអភិបាលរងខេត្តបន្តថាដីដែលធ្វើរបងផ្ទះនោះជាដីកម្មសិទ្ធិស្របច្បាប់របស់លោកតាំងពីឆ្នាំ1996មកម្លេះគឺពុំបានទៅប៉ះពាល់ដល់ផលប្រយោជន៍របស់បុគ្គលណាម្នាក់នោះឡើយថាវិជាលោកបុគ្គលអានោះឪពុកខ្ញុំក៏ទានចលនាហើយគាត់បុគ្គលដីហ្នឹងឲ្យមកឪពុកខ្ញុំតំណែងខ្ញុំធ្វើតែតំណែងបាច់ត្រូវការពីអនាគតការទោះជាយ៉ាងនេះក្តីអ្នកភូមិម្នាក់ទៀតអះអាងថាដីនោះកន្លងមកជាដីសាធារណៈដែលប្រជាពលរដ្ឋក្នុងភូមិធ្វើដំណើរទៅមកជាប្រចាំហើយថាក្រោយមកលោកអភិបាលរងខេត្តបានបិទផ្លូវនោះម្ដងម្កាលដោយសារដីរបស់លោកនៅអមសងខាងផ្លូវស្របតាមមេភូមិណាបងមិនតែមេភូមិគាត់ថាគាត់មិនបើកពីមុនមកគាត់ថាគាត់មិនបើកវិញអាហ្នឹងផ្លូវគាត់ធ្វើទូទេគាត់បិទហើយតែគាត់មើលទូទេគាត់បិទធម្មតាដល់ពេលឥឡូវគាត់ចាក់ថ្មអញ្ចឹងណាគាត់ធ្វើលើយំមអញ្ចឹងទៅហើយជាមើលទៅគាត់បិទលោតអញ្ចឹងបានជើងនៅចាំទៀតទៅមេភូមិអូតពុកលោកកៅហេងមានប្រសាសន៍ថាដីដែលអ្នកភូមិអះអាងថាជាដីសាធារណៈនោះជាកម្មសិទ្ធិរបស់អភិបាលរងខេត្តប៉ៃលិនជាយូរយារច្រើនឆ្នាំមកហើយទោះជាយ៉ាងនេះក្តីលោកថាការបិទផ្លូវនេះធ្វើឲ្យប៉ះពាល់ដល់ការធ្វើដំណើរទៅមករបស់ប្រជាពលរដ្ឋនៅតំបន់នោះមែនខ្ញុំនិយាយជួបគាត់និយាយអង្គុយលេងភាសារឿងការងារខ្លះទៅរឿងបញ្ហាខ្លះទៅគាត់ថាគាត់ចាំមើលសិនណាយ៉ាងម៉េចមើលពីមុនគាត់និយាយថាចាំធ្វើលបងក្នុងចងខាងហើយយ៉ាងមិនគាត់បើកឥឡូវមកទៅតាមខ្ញុំតាកាស្ទង់មើលស្ទង់តិរបស់គាត់ទៅប្រហែលជាមិនបើកទេមន្ត្រីស៊ើបអង្កេតអង្គការលីកាដូខេត្តបាត់ដំបងលោកហេងសៃហុងមានប្រសាសន៍ថានៅក្នុងករណីនេះប្រសិនបើដីនោះជាដីផ្លូវសាធារណៈចាស់ដែលប្រជាពលរដ្ឋធ្លាប់ប្រើប្រាស់កន្លងមកគឺអភិបាលរងខេត្តមិនអាចបិទផ្លូវនោះបានដោយពុំមានការឯកភាពពីប្រជាពលរដ្ឋទេលោកស្នើឲ្យអភិបាលរងខេត្តគួរយោគយល់ដល់ប្រជាពលរដ្ឋហើយបើកផ្លូវឲ្យពួកគាត់ប្រើប្រាស់ជាធម្មតាវិញខ្ញុំហ៊ុំចម្រើនវិទ្យុអាស៊ីសេរីពីខេត្តបាត់ដំបងដំណើរសហគមន៍និងពលរដ្ឋនៅស្រុកបរិបូរខេត្តកំពង់ឆ្នាំងក្រុងចុះល្បាតនឹងកំណត់ផ្ទៃដីសហគមន៍ដែលនៅសេសសល់ពីការវាស់វែងរបស់ក្រុមនិស្សិតលោកនាយករដ្ឋមន្ត្រីហ៊ុនសែនសហគមន៍សង្កេតឃើញថាផ្ទៃដីព្រៃនៅក្នុងឃុំពេជ្រចង្វានៃស្រុកបរិបូរមិនបានគ្រប់គ្រងត្រឹមត្រូវនឹងរងការឈូសបំផ្លាញលោកចិនជាថាមានសេចក្តីរាយការណ៍
តំណាងសហគមន៍ឃុំពេជ្រចង្វាឲ្យដឹងថានៅក្នុងសប្តាហ៍ទី3នៃខែមីនាឆ្នាំ2015ក្រមពលរដ្ឋនឹងអញ្ជើញអាជ្ញាធរស្រុកនិងមន្ត្រីផ្នែករដ្ឋបាលព្រៃឈើឲ្យដើរល្បាតរួមគ្នាដើម្បីចង្អុលបង្ហាញថាតើនៅត្រង់ណានៅដីទំនេរនិងដីណាខ្លះបានវាស់វែងចេញប្លង់កម្មសិទ្ធិរួចហើយអាជ្ញាធរខេត្តប្រកាសថាក្រោយពីការវាស់វែងរបស់ក្រុមនិស្សិតកាលពីឆ្នាំ2012ផ្ទៃដីព្រៃក្នុងឃុំនេះសល់ទំហំជាង400ហិកតាតំណាងសហគមន៍ព្រៃឈើឃុំពេជ្រចង្វាអ្នកត្រីយិនបាច់ថ្លែងនៅថ្ងៃទី12ខែមីនាថាបច្ចុប្បន្នមានពលរដ្ឋខ្លះបានលួចចូលកាប់ទន្ទ្រានព្រៃដែលជាក់ស្ដែងកាលពីថ្ងៃទី10ខែមីនាឆ្នាំ2015មានគ្រឿងចាក់ប្រភេទ Bulldozer មួយគ្រឿងបានឈូសរំលើងព្រៃអស់ជាង1ហិកតានៅចំណុចដីរលុះនៃភូមិតាំងត្រពាំងឃុំពេជ្រចង្វាប៉ុន្តែសហគមន៍និងអាជ្ញាធរបានចោះទប់ស្កាត់ទាន់ពេលគោលបំណងដែលយើងដែលបានហ្នឹងដោយសារយើងចាំចោះទៅពិនិត្យព្រៃដែលនៅសេសសល់ពីក្រុមនិស្សិតវាស់វែងសហព័ន្ធដីដែលប្រជាពលរដ្ឋខ្លះហ្នឹងបានឈូសឆាយដីព្រៃក៏មានប្លង់ហើយមួយទៀតយើងចង់ចោះទៅមើលដែលអបុលដែលបានធ្វើកិច្ចសន្យាពីអភិបាលស្រុកអ្នកស្រីរំលឹកថាកាលពីមុនការចុះវាស់វែងរបស់ក្រុមនិស្សិតនៅតំបន់នោះអ្នកភូមិចំនួន6ភូមិក្នុងឃុំពេជ្រចង្វានិងមួយភូមិទៀតនៅឃុំអញ្ចាញរូងបានប្រមូលស្នាមមេដៃជាង600គ្រួសារដើម្បីដាក់ជូនអាជ្ញាធរពាក់ព័ន្ធស្នើសុំកាត់ទុកដីព្រៃទំហំជិត 2000 ហិកតាស្ថិតនៅឃុំពេជ្រចង្វាសម្រាប់ប្រើប្រាស់ជាសមូហភាពប៉ុន្តែសំណើនេះមិនទាន់មានការឆ្លើយតបផ្លូវការណាមួយនៅឡើយទេតាក់ទងបញ្ហានេះមេឃុំពេជ្រចង្វាលោកជាវ៉ាច់ថ្លែងបញ្ជាក់ថាអាជ្ញាធរឃុំមិនជំទាស់នឹងបំណងរបស់សហគមន៍នេះទេប៉ុន្តែក្រោយការចុះវាស់វែងរបស់ក្រុមនិស្សិតនិងសកម្មភាពវាស់វែងចុះបញ្ជីក្បាលដីជាលក្ខណៈប្រព័ន្ធរួចផ្ទៃដីព្រៃដែលនៅសេសសល់មានភាពដាច់ដោយដុំប៉ុន្តែដីនៅសល់ទំហំប៉ុន្មាននោះលោកមិនដឹងច្បាស់ទេលោកថាផ្ទៃដីព្រៃទាំងនោះមានទំហំចន្លោះពី3ទៅ10ហិកតាដីព្រៃវាជាសមត្ថកិច្ចគ្រប់គ្រងរបស់រដ្ឋបាលព្រៃឈើគឺបាទបើសិនជារដ្ឋបាលព្រៃឈើនិងភូមិបាលត្រូវរោគ្នាទៅខាងខ្ញុំអត់បញ្ហាពួកខាងខ្ញុំឲ្យមានសហគមន៍ដើម្បីគ្រប់គ្រងព្រៃនៅសេសសល់តិចតួចនេះដែរដីនេះវាដូចដៅបាយខុំហើយដីនៅសល់ហ្នឹងនាយិកានៃអង្គការសកម្មភាពដើម្បីបរិស្ថាននិងសហគមន៍អ្នកស្រីសសាទថ្លែងគាំទ្រទាំងស្រុងចំពោះគម្រោងដើរល្បាតនិងស្នើសុំទុកដីព្រៃសម្រាប់ប្រើប្រាស់ជាសមូហភាពរបស់ក្រមពលរដ្ឋនេះអ្នកស្រីថាកន្លងទៅអាជ្ញាធរមូលដ្ឋាននិងមន្ត្រីជំនាញរដ្ឋបាលព្រៃឈើអល់ឯកក្នុងការកាត់ដីនៅតំបន់នោះទៅឲ្យប្រជាពលរដ្ឋតាមសំណើដោយសារពាក់ព័ន្ធជាមួយដីសម្បត្តិសេដ្ឋកិច្ចរបស់ក្រុមហ៊ុនភៀពីមិចប៉ុន្តែក្រោយការវាស់វែងចេញប្លង់កម្មសិទ្ធិរួចដីនៅតំបន់នោះបានដាច់ស្រឡះរវាងដីព្រៃរបស់រដ្ឋនិងដីក្រុមហ៊ុនហើយបើពលរដ្ឋស្នើសុំនៅពេលនេះគឺជាឱកាសល្អខ្ញុំបាទចិនជេថាវិទ្យុអាស៊ីសេរីពីខេត្តកំពង់ឆ្នាំងពីខេត្តព្រៃវែងឯនោះវិញសមត្ថកិច្ចប៉ូលីសរដ្ឋបាលឃុំជាតិស្រុកកំចាយមៀបានចាប់បរិសុទ្ធដែលមានអំពើហិង្សានៅក្នុងគ្រួសារដាក់ឃុំនៅប៉ុស្តិ៍ប៉ូលីសប៉ុន្តែត្រូវដោះលែងមកវិញក្រោយពេលដែលសមាជិកគ្រួសារនោះបង់ប្រាក់ទៅឲ្យប៉ូលីសប៉ុស្តិ៍ទោះជាយ៉ាងណាក៏ដោយនាយប៉ូលីសប៉ុស្តិ៍រដ្ឋបាលឃុំជាតិបដិសេធថាមិនបានទទួលប្រាក់ទាំងនោះទេលោកមុំសុផុនមានសេចក្តីរាយការណ៍ប្រជាពលរដ្ឋនៅក្នុងឃុំជាតិស្រុកកំចាយមៀខេត្តព្រៃវែងបានរិះគន់ប៉ូលីសប៉ុស្តិ៍រដ្ឋបាលជាតិថាបានយកប្រាក់ពីប្រជាពលរដ្ឋ50,000 រៀលដោយមិនសមហេតុផលក្នុងពេលដែលសម្រុះសម្រួលដោះស្រាយរឿងអំពើហិង្សានៅក្នុងគ្រួសារមួយបុរសដែលមានអំពើហិង្សានៅក្នុងគ្រួសារលោកអានហៀតរស់នៅក្នុងភូមិទួលសង្កែឃុំជាតិបានថ្លែងថាលោកត្រូវសមត្ថកិច្ចចាប់ដាក់ខ្នោះមួយយប់ដោយសារតែមានអំពើហិង្សាតិចតួចនៅក្នុងគ្រួសារក៏ប៉ុន្តែត្រូវប៉ូលីសដោះលែងវិញក្រោយពេលដែលចុះកិច្ចសន្យាហើយនឹងបង់ប្រាក់ទៅឲ្យប៉ូលីសផងមកដោះស្រាយអីចេះមួយហើយគេឲ្យខ្ញុំនឹងចុះកិច្ចសន្យាអីចេះមួយជប់អត់មានលើកទី2ពីអីចឹងប៉ូលីសបងគឺហើយគេថាគេយក60,000បានគឺថាគេយកសុំលុយ60,000ហើយខ្ញុំក៏បានធ្វើអីដែរខ្ញុំគាត់ថាចូលពេលលុយទេបងអើយដល់ពេលនេះម៉ែខ្ញុំនឹងគាត់ឲ្យ30,000ហើយគេអត់យកទេគេថាយក60,000ហើយម៉ែខ្ញុំក៏រត់ផ្សេងលុយគេទៀតអីចឹងទៅក៏បានឲ្យគេ20,000ទៀតអស់50,000បងលុយនឹងខ្ញុំអត់ដឹងមូលហេតុអីគេយកចឹងថាគឺ50,000អត់ដឹងថាមូលហេតុនឹងខ្ញុំខុសអីឬមួយខ្ញុំយ៉ាងម៉េចអីយ៉ាងម៉េចគេថាអធិការណាគេឲ្យយកអញ្ចឹងក៏ខ្ញុំមិនដឹងបងខ្ញុំមិនដឹងគេថាយកអញ្ចឹងហ្មងបងថាប៉ូលីសតែអញ្ចឹងបងនៅកំពុងតែអញ្ចឹងអត់មានរឿងយកលុយសិតតែគ្នាថា60,000លោកបានថ្លែងទៀតថាសមត្ថកិច្ចហាក់ចាប់មនុស្សដើម្បីទារប្រាក់ពីក្រុមគ្រួសារតាក់ទងការចោទប្រកាន់សមត្ថកិច្ចយកប្រាក់ពីប្រជាពលរដ្ឋក្នុងការសម្រុះសម្រួលករណីប្រើអំពើហិង្សាក្នុងគ្រួសារនេះលោកណៃស៊ីណែតមេប៉ុស្តិ៍រដ្ឋបាលជាតិបានមានប្រសាសន៍ថា
លោកមិនបានដឹងពីករណីនេះទេដោយសារតែថ្ងៃកើតហេតុលោកបានទៅបំពេញការងារនៅទីរួមខេត្តព្រៃវែងខ្ញុំអត់ដឹងទេខ្ញុំមិនដាក់យកការពិតរឿងអ្វីដោយខ្ញុំអត់មានយកពីគាត់ទេគាត់យកមកឲ្យទេគាត់យកមកឲ្យមិនឲ្យខ្ញុំដឹងផងខ្ញុំឡើងជុំពីវែងខ្ញុំមាននៅផងហើយលោកនិយាយគាត់នៅខ្ញុំមាននៅផងខ្ញុំឡើងជុំពីវែងខ្ញុំទៅនិយាយប្រាប់មកទៅព្រោះរឿងនេះខ្ញុំវាអត់ដឹងតែរឿងយកមិនយកខ្ញុំអត់ដឹងអ្នកសម្របសម្រួលអង្គការអាត់ហុកប្រចាំនៅខេត្តព្រៃវែងអ្នកស្រីអៀងកំលីមានប្រសាសន៍រិះគន់ចំពោះសមត្ថកិច្ចដែលយកប្រាក់ពីប្រជាពលរដ្ឋដែលមិនមានមូលហេតុច្បាស់លាស់ហាក់ដូចគៀបសង្កត់ប្រជាពលរដ្ឋដើម្បីប្រាក់បើសិនជាករណីនេះជាករណីព្រមត្តនមែនប៉ូលីសមិនអាចធ្វើការសម្របសម្រួលនៅត្រឹមឃុំនឹងបានទេមិនអាចផ្ដល់ទៅថវិកា50,000ឬក៏ចំនួនណាមួយដើម្បីឲ្យជនប្រព្រឹត្តនឹងរួចផុតពីទោសព្រមត្តនអត់អាចទេយើងឃើញជាទូទៅមិនមែនត្រឹមតែករណីនឹងមួយទេករណីច្រើនណាស់ដែលខ្ញុំធ្លាប់ជួបសូម្បីតែករណីរំលោភទ្រព្យសន្តិវៈក៏ដោយប្រសិនបើគ្មានអ្នកណាគេដឹងឮទេភាសាព័ត៌មានអត់ដឹងអង្គការផ្សេងៗអត់ដឹងអាជ្ញាធរជាពិសេសគឺប៉ូលីសប៉ុស្តិ៍នឹងតែម្ដងច្រើនតែធ្វើការសម្របសម្រួលប្រសិនបើភាគីទាំងសងខាងទាំងជនប្រព្រឹត្តហើយនិងជនរងគ្រោះនឹងត្រូវគ្នាអញ្ចឹងគឺបិទសំណុំរឿងនៅត្រឹមប៉ុស្តិ៍នឹងតែម្ដងអ្នកស្រីបានថ្លែងទៀតថាទង្វើរបស់សមត្ថកិច្ចប៉ូលីសរដ្ឋបាលគឺជាអ្នកដែលធ្វើឲ្យមាននីតិរដ្ឋភាពកាន់តែច្រើនដោយសារតែជនល្មើសបានបង់ប្រាក់ដើម្បីដោះស្រាយក្រៅប្រព័ន្ធតុលាការខ្ញុំមុំសុផុនវុទ្ធុអាស៊ីសេរីរាយការណ៍ពីខេត្តព្រៃវែងសហភាពអឺរ៉ុបនិងទីភ្នាក់ងារអភិវឌ្ឍអន្តរជាតិប្រទេសស៊ុយអែតស៊ីដានិងកម្មវិធីអភិវឌ្ឍសហប្រជាជាតិ UNDP បានផ្ដល់ជំនួយជាទឹកប្រាក់ជាង$12 លានសហរដ្ឋអាមេរិកឲ្យរដ្ឋាភិបាលកម្ពុជាដើម្បីគាំទ្រកម្មវិធីសម្ព័ន្ធភាពប្រែប្រួលអាកាសធាតុកម្ពុជាដំណាក់កាលទី2សម្រាប់ឆ្នាំ2014ដល់ឆ្នាំ2019ជាមួយគ្នានេះរដ្ឋមន្ត្រីក្រសួងបរិស្ថានលោកសៃសំអាលបានអះអាងថាកម្មវិធីនេះនឹងផ្ដោតសំខាន់ទៅលើការអភិវឌ្ឍធនធានមនុស្សនិងបច្ចេកវិទ្យាដើម្បីឆ្លើយតបទៅនឹងការប្រែប្រួលអាកាសធាតុតាមរយៈការផ្ដល់មូលនិធិស្រាវជ្រាវនិងភាពជាដៃគូជាមួយវិស័យអប់រំលោកអ្នកនាងទើបបានស្ដាប់ព័ត៌មានប្រចាំថ្ងៃរបស់វិទ្យុអាស៊ីសេរីពីរដ្ឋធានី Washington សហរដ្ឋអាមេរិកសូមលោកអ្នកនាងរងចាំស្ដាប់សេចក្តីរាយការណ៍ពិស្ដារផ្សេងៗទៀតនៅកម្មវិធីផ្សាយរបស់យើងនាពេលបន្តិចទៅនេះលោកអ្នកនាងជាទីមេត្រីនៅក្នុងកម្មវិធីផ្សាយជាបន្តទៅទៀតនេះយើងខ្ញុំមានសេចក្តីរាយការណ៍ស្ដីអំពីភរិយាអ្នកទោស3នាក់ចាញ់បោកមន្ត្រីតុលាការខេត្តកំពតអស់ប្រាក់ជិត$20,000អាជ្ញាធរខេត្តសៀមរាបកំពុងត្រួតពិនិត្យកន្ទុយបារី10តោនដែលគេដឹកពីបរទេសមកចាក់ចោលនៅក្នុងខេត្តទេសចរមួយនេះពលរដ្ឋទទួលបានដីសម្បត្តិសង្គមគិច្ចនៅខេត្តកំពង់ធំកំពុងរងចាំការដោះស្រាយពីអាជ្ញាធរបន្ទាប់ពីមានពលរដ្ឋពីខេត្តដទៃមកឈូសឆាយដីទាំងនោះហើយនៅចុងក្រោយគឺជាព័ត៌មានបញ្ចប់សូមអញ្ជើញលោកអ្នកនាងស្ដាប់កម្មវិធីផ្សាយរបស់យើងខ្ញុំជាបន្តទៅទៀតដោយមេត្រីសេចក្តីរាយការណ៍ពិស្ដារលោកអ្នកនាងជាទីមេត្រីភរិយាអ្នកទោស3នាក់នៅស្រុកកំពង់ត្រាចខេត្តកំពតបានចាញ់បោកអតីតមន្ត្រីតុលាការខេត្តកំពតអស់ប្រាក់ជិត$20,000ជាថ្នូរទៅនឹងការកាត់ក្តីឲ្យប្តីរបស់ពួកគាត់រួចទោសតែមិនបានសម្រេចក៏ប្តឹងបកទៅមន្ត្រីតុលាការទាំងនោះដើម្បីទារប្រាក់វិញលោកវ៉ាហាជាតិរាយការណ៍ភរិយាអ្នកទោស3នាក់នោះបានអះអាងថាពួកគាត់បានលក់គោក្របីដីស្រែចម្ការខ្លះក៏ខ្ចីប្រាក់ធនាគារដើម្បីប្រមូលប្រាក់ក្នុងម្នាក់ៗឲ្យបាន$6,000តាមការកំណត់របស់មន្ត្រីតុលាការដោយសង្ឃឹមថាប្តីរបស់ពួកគាត់ដែលជាប់ចោទពីបទទោសឧក្រិដ្ឋនឹងអាចរួចខ្លួនអ្នកស្រីអៀងសៀវអាយុ47ឆ្នាំនៅភូមិចំការកោះឃុំបឹងសាលាខាងត្បូងស្រុកកំពង់ត្រាយខេត្តកំពតមករៀបរាប់ទាំងទឹកភ្នែកថាអ្នកស្រីបានលក់ដីស្រែគោក្របីទ្រព្យសម្បត្តិដែលមានខ្លះនោះហើយខ្ចីគេផ្សំទម្រាំប្រមូលបានប្រាក់ចំនួន$6,000ប្រគល់ឲ្យអតីតមន្ត្រីតុលាការតែនៅពេលដែលប្រគល់ប្រាក់ហើយដីគាត់នៅតែជាប់គុកដដែលសប្តាហ៍ថ្ងៃគ្រួសារអ្នកស្រីរឹតតែធ្លាក់ដុនដាបខ្លាំងជាងមុនព្រោះទ្រព្យសម្បត្តិលុយកាក់ដែលមានបន្តិចបន្តួចទាំងប៉ុន្មានក៏អស់ប្តីក៏ជាប់គុកចំណែកជីវភាពគ្រួសារមិនត្រឹមតែអត់ឃ្លានទេតែថែមទាំងជំពាក់បំណុលគេទៀតខ្ញុំចាញ់មកគេអស់ហើយខ្ញុំឲ្យគេអស់6,000ទូแล้วអ្នក4ទៀតដល់ឈប់មិនដឹងមានអីធ្វើអីទៀតខ្ញុំកូនខ្ញុំអស់ហើយព្រោះលុយតាកូនកើនេះអ្នកជួយខ្ញុំផងពូចំណែកអ្នកស្រីឈុនមុតលោកភូមិជាមួយគ្នាក៏ជួបរឿងចាញ់បោកអតីតមន្ត្រីតុលាការដូចគ្នានេះដែរ
ខ្ញុំចាញ់បោកគេអស់ហើយចាញ់បោកតាព្រំនីហើយនឹងកូនចៃរួងគាត់យកលុយពួកខ្ញុំហ្នឹងអស់ម្នាក់$6,000 ដល់ឥឡូវអស់ហើយលោកពូអើយចាញ់បោកគេឥឡូវប្តីក៏នៅជាប់ខ្ញុំគ្មានអីពីពឹងទេឥឡូវគេចោទគ្រឿងចិត្តកម្មហ្នឹងគេថារួចហ្នឹងបានខ្ញុំខំឲ្យលុយគេនឹកហ្នឹងបានពួកខ្ញុំលក់ខ្សែលក់កបីអត់បើឲ្យលក់អស់ហើយលោកពូយកទៅឲ្យគេអូយធ្វើបាបពួកខ្ញុំដល់អស់លីងខ្ញុំលក់ខ្សែលក់ភ្លឺអស់ហើយលោកពូដោយសារតែទូខាងចាំកូនប្តីក៏ជាប់គាត់ក៏រួចអីបានជីវិតខ្ញុំធ្វើកត្រកចាំកូនទិញត្រីហូបបន្តមន្ត្រីសិទ្ធិមនុស្សលីកាដូប្រចាំខេត្តកំពតលោកយឹមផូលីដែលបានចុះទៅដល់ផ្ទះភរិយាអ្នកទោសទាំង3នាក់នៅពេលថ្មីដើម្បីជួយអន្តរាគមន៍ផ្នែកច្បាប់នោះបញ្ជាក់ថាពួកគាត់បានចាញ់បោកអតីតមន្ត្រីតុលាការតាំងពីឆ្នាំ2014មកពួកយើងនិយាយពីស្ថានភាពគាត់ជីវភាពរបស់គាត់នឹងវាមកជុំណែណាប៉ុន្តែបើតាមយើងទៅស្គាល់ការរៀបរាប់របស់គាត់នឹងគឺថាគាត់លក់ស្រែលក់ការលក់គោកបីអីហ្នឹងគឺថាអស់ហ្នឹងដើម្បីយកលុយហ្នឹងទៅធ្វើការលក់ដីតាមដែលអ្វីដែលការសន្យាថានឹងមានការឲ្យដោះលែងដល់អីចឹងហ្នឹងណាបាទប៉ុន្តែទីបំផុតគឺប្តីគាត់ត្រូវបានចាប់ទោសជាប់រហូតដល់21ឆ្នាំអញ្ចឹងទៅហើយលុយហ្នឹងក៏ជាការបាត់បង់អញ្ចឹងទៅតែឥឡូវគាត់បានប្តឹងទៅអង្គភាពឆាងពុកលួយនិងប្តឹងទៅតុលាការតែអង្គភាពឆាងពុកលួយហ្នឹងក៏មិនទាន់បានឃើញក៏ហៅគាត់នឹងធ្វើការសាកសួរឬក៏ឲ្យយ៉ាងម៉េចទេមកទល់ថ្ងៃនេះចំណែកមន្ត្រីស៊ើបអង្កេតលីកាដូលោកមុំកែសីក៏ដឹងដែរថាស្ត្រីទាំង3នាក់នោះជាភរិយាអ្នកទោសឈ្មោះស្ងួនញឿនណាំវ៉ានីនិងឈ្មោះរុនអ្នកទាំង3រស់នៅភូមិជាមួយគ្នាគឺនៅភូមិកោះចំការឃុំបឹងសាលាខាងត្បូងស្រុកកំពង់ត្រាចលោកថាភរិយាអ្នកទោសទាំង3នាក់នោះបានប្រគល់លុយសរុបចំនួន$18,000ឲ្យអតីតកលាបញ្ជីតុលាការខេត្តកំពតម្នាក់និងមេធាវីម្នាក់ទៀតជាអ្នករួមគំនិតគឺជនជាប់ចោទទាំង4នាក់ត្រូវបានតុលាការផ្តន្ទាទោសម្នាក់គឺ21ឆ្នាំនិងចំណងទៅឲ្យតាមបណ្ដឹងរដ្ឋប្រវេណនេះគឺ40លានរៀលអញ្ចឹងបន្ទាប់ពីមានការផ្តន្ទាទោសរួចហើយក្រុមគ្រួសារជនជាប់ចោទទាំង3នាក់គាត់កាត់ទុកសុខចិត្តគាត់បានធ្វើការទាមទារឲ្យអតីតកលាបញ្ជីឈ្មោះព្រំនីនិងមេធាវីការពិសិដ្ឋឲ្យជនជាប់ចោទទៅស៊ីសួរទៅផ្ដល់លុយមកឲ្យគាត់វិញតាមអ្វីដែលមិនបានសម្រេចដោយការសន្យារបស់អ្នកទាំងពីរនាក់បន្ទាប់ពីមានការទាមទារជនក្រុមគ្រួសាររបស់ជនជាប់ចោទទាំង3នាក់គាត់បានធ្វើជាបណ្ដឹងដាក់ទៅអង្គភាពប្រឆាំងពើពុករលួយនិងមួយច្បាប់ទៀតដាក់ទៅអัยការអមសាលាដំបងខេត្តកំពតក៏ប៉ុន្តែលោកថាអតីតមន្ត្រីតុលាការទាំងនោះបានសងប្រាក់មកឲ្យភរិយាអ្នកទោសបាន$4,000វិញហើយបន្ទាប់ពីគ្រួសារអ្នកទោសបានប្តឹងឲ្យសងប្រាក់នោះមកវិញកាលពីពេលថ្មីនេះភរិយាអ្នកទោសទាំង3នាក់នោះបានអំពាវនាវឲ្យតុលាការខេត្តកំពតពន្យារឿងក្តីនេះឲ្យបានឆាប់ជាទីបំផុតដើម្បីយកប្រាក់នោះមកវិញចិញ្ចឹមកូនកំព្រាដែលកំពុងតែរងទុក្ខវេទនាវិទ្យុអាស៊ីសេរីមិនអាចតាក់ទងអតីតមន្ត្រីតុលាការទាំងពីរនាក់នោះបានក៏ប៉ុន្តែព្រះរាជអាជ្ញារងសាលាដំបងខេត្តកំពតលោកកឹមសំឡេងដែលកាន់រឿងក្តីនេះបានបញ្ជាក់ថាលោកកំពុងតែដំណើរការក្តីនេះហើយតែលោកមិនអាចបញ្ជាក់បានថាតើនឹងបើកសវនកម្មនៅពេលណានោះទេព្រោះថាភាគីចុងចោទបានសុំពន្យាពេលមិនចូលឆ្លើយនៅតុលាការបណ្ដឹងនឹងខ្ញុំបានទទួលហើយខ្ញុំក៏ហៅដើមបណ្ដឹងមកបំភ្លឺហើយក៏មានភ័ស្តុតាងធ្វើអីឲ្យក៏ដាក់ភ័ស្តុតាងមកហើយចំណែកជនជាប់សង្ស័យដែលក៏តុលាការបានក៏ហៅតាមនីតិវិធីហើយភាគីខាងជនជាប់សង្ស័យសូមពន្យាពេលចូលឆ្លើយហើយតាក់ទងទៅនឹងរឿងចំណាយប្រាក់លើមន្ត្រីតុលាការរឿងព្រហ្មទណ្ឌនេះលោកសំសុគង្គមេធាវីនៃស្ថាប័នក្រមមេធាវីនឹងការពីពិគ្រោះយោបល់ពាណិជ្ជកម្មហៅកាត់ថា BBC បានក្រើនរំលឹកដល់ប្រជាពលរដ្ឋទាំងអស់ឲ្យប្រុងប្រយ័ត្នកុំឲ្យចំណាយប្រាក់ទៅលើមន្ត្រីតុលាការនៅពេលដែលមានរឿងក្តីព្រហ្មទណ្ឌដោយករណីនេះជាទីហោព្រោះថាភាគីអ្នកចំណាយប្រាក់នឹងអាចខាតបង់ប្រាក់ដោយឥតប្រយោជន៍ហើយជួនកាលនឹងអាចមានទោសពីបទសូកប៉ាន់ទៀតផងចាក់ចូលច្បាប់ពុករលួយមន្ត្រីដែលគាត់ទទួលសំណូកជនណាមួយនេះគាត់តែមានប្រឈមមុខនឹងការស្ដំទោសទៅតាមច្បាប់ពុករលួយហ្នឹងហើយអ្នកដែលគាត់យកទៅប្រគល់ទៅឲ្យមន្ត្រីឬក៏គាត់គេហៅថាអ្នកសោកចុះវាជាទៅច្បាប់ហៅអ្នកសោកណាអញ្ចឹងបើអ្នកសោកបើសិនជាគាត់មិនមានចេតនាឬក៏មានឬក៏គាត់មានដឹងថាអាការយកទៅនេះជាការសោកទេតាមដោយច្បាប់វាខ្វះភាពមួយគេហៅភាពអត្តនោម័តអញ្ចឹងគាត់
มันមានមិនដឹងនៅពេលដែលយកទៅឲ្យគេហ្នឹងគាត់អត់ទទួលខុសត្រូវក្នុងរឿងព្រមព្រៀងនេះប៉ុន្តែអ្នកទទួលខុសត្រូវក្នុងរឿងព្រមព្រៀងដោយសារតែគាត់មានទួនាទីហើយគាត់ដឹងថាអំពើជាអំពើខុសច្បាប់ប៉ុន្តែគាត់នៅតែទទួលនៅប្រាក់ចំណូលហ្នឹងហើយតែទៀតទៅឆោបបោកគេទៀតវាជាចំណុចមួយដែលថាបើតាមលើកទៅថាមានឋានមុនទៅលើបន្តីដែលទទួលប្រាក់ចំណូលហើយទៅឆោបបោកគ្នាមិនឲ្យដាក់បន្តគ្នាទៀតលោកបានរំលឹកដល់ប្រជាពលរដ្ឋថាប្រសិនបើជាប្រជាពលរដ្ឋណាជួបរឿងករណីដូចនេះគួរចំណាយប្រាក់លើសេវាពិគ្រោះផ្នែកច្បាប់វិញទើបមានសុវត្ថិភាពនិងប្រសិទ្ធភាពជាងខ្ញុំវោហាជាតិវិទ្យុអាស៊ីសេរីខេត្តតាកែវគណៈកម្មការចម្រុះខេត្តសៀមរាបបានសម្រេចយកផ្ទាំងផ្លាស្ទិកធំៗទៅរុំស្រោបកន្ទុយបារីប្រមាណ500ការុងដែលគេដឹកពីបរទេសមកទម្លាក់ចោលនៅក្នុងភូមិត្រាំនៀកសង្កាត់ស្លក្រាមក្រុងសៀមរាបប្រតិបត្តិការនេះធ្វើឡើងនៅបន្ទាប់ពីគណៈកម្មការចម្រុះមានអាជ្ញាធរខេត្តមន្ត្រីមន្ទីរបរិស្ថាននិងមន្ទីរកសិកម្មរកឃើញថាកន្ទុយបារីទាំងនោះអាចមានជាតិពុលដែលភាយចេញមកខាងក្រៅធ្វើឲ្យមនុស្សមានអាការៈឈឺក្បាលលោកហងសាវយុទ្ធមានសេចក្តីរាយការណ៍អាជ្ញាធរខេត្តសៀមរាបកំពុងស្រាវជ្រាវរកប្រភពនិងព័ត៌មានឲ្យបានច្រើនថែមទៀតពាក់ព័ន្ធនឹងការនាំកន្ទុយបារីពីបរទេសក្រោមរូបភាពជាជីកសិកម្មមកដាក់ទុកចោលនៅក្នុងទីក្រុងដែលជាតំបន់ទេសចរមួយនេះការស្រាវជ្រាវបានធ្វើឡើង2ថ្ងៃជាប់គ្នាមកនេះចាប់តាំងតែពីប្រជាពលរដ្ឋម្ចាស់ផ្ទះនៅភូមិត្រាំនៀកសង្កាត់ស្លក្រាមបានប្រាប់ថាមានក្រញោមនិងកន្ទុយបារីដែលគេច្រកក្នុងការុងចំនួន500ផ្ញើទុកនៅផ្ទះរបស់គាត់រយៈពេល3ខែមកហើយមិនឃើញក្រុមហ៊ុនមកដឹកយកទៅវិញអភិបាលរងខេត្តសៀមរាបទទួលបន្ទុកផ្នែកកសិកម្មគឺលោកគឹមឆៃហៀងលោកមានប្រសាសន៍ថាកាលពីថ្ងៃទី10ខែមីនាកន្លងទៅគណៈកម្មការចម្រុះបានចុះទៅពិនិត្យមើលដល់កន្លែងដាក់កន្ទុយបារីនោះថ្មីត្បិតតែមានការច្រកក្នុងការុងហើយមានស្លាកសញ្ញាជាជីកសិកម្មក៏ប៉ុន្តែក្លិនថ្នាំជក់បានភាយចេញអាក្រក់លោកគឹមឆៃហៀងបញ្ជាក់ថាបន្ទាប់ពីត្រួតពិនិត្យរួចមកអាជ្ញាធរបានហាមឃាត់ការដឹកជញ្ជូនវត្ថុទាំងនោះចេញពីកន្លែងស្តុកជាបណ្ដោះអាសន្នទី2គឺបានយកសំណាក់ខ្លះនៃវត្ថុនោះបញ្ជូនទៅពិនិត្យដើម្បីឲ្យប្រកាសថាតើវាមានសារធាតុអ្វីខ្លះអភិបាលរងដដែលមានប្រសាសន៍ទៀតថាអាជ្ញាធរបានជួបជាមួយនឹងម្ចាស់ឡានដែលស៊ីឈ្នួលដឹកវត្ថុទាំងនោះដើម្បីបន្តស្រាវជ្រាវរកអ្នកពាក់ព័ន្ធនឹងការនាំចូលវត្ថុទាំងនោះការសន្និដ្ឋានរបស់ក្រុមការងារយើងគឺថាជាជីខ្លាំងខ្លាយគ្រាន់តែមានការលាយកន្ទុយបារីកន្ទុយស្នោប្រមាណពី10ទៅ 15% ក្នុងមួយបាវហើយក្រុមការងារក៏បន្តស្រាវជ្រាវរកអ្នកដែលពាក់ព័ន្ធដើម្បីយើងដឹងព័ត៌មាននឹងច្បាស់ហើយយើងចាត់វិធានការតាមច្បាប់គឺយើងមានច្បាប់2ច្បាប់កសិកម្មនិងច្បាប់បរិស្ថាននិងដែលជាច្បាប់គោលសម្រាប់ការអនុវត្តនៅកន្លែងស្តុកវត្ថុនោះអ្នកយកព័ត៌មានវិទ្យុអាស៊ីសេរីបានពិនិត្យឃើញមានកន្ទុយបារីជាច្រើនប្រភេទដែលគេលាយជាមួយក្រញោមផេះនិងអង្កាមហើយច្រកទៅក្នុងការុងដោយមានបិទស្លាកសញ្ញាជាអក្សរនៃប្រទេសអ៊ុយក្រែនកន្ទុយបារីដែលច្រកក្នុងការុងចំនួន500នោះបានភាយក្លិនពិបាកទ្រាំនិងធ្វើឲ្យឈឺក្បាលម្ចាស់ផ្ទះដែលទទួលបញ្ញើកន្ទុយបារីនោះលោកជាបញ្ញាមានប្រសាសន៍ថាគេបានយកមកផ្ញើទុកនៅក្នុងដីឡូរបស់លោកចំនួន3ខែមកហើយដោយប្រាប់ថាជាជីកសិកម្មលោកជាបញ្ញាឲ្យដឹងទៀតថាកាលពីដំបូងមិត្តភ័ក្តិរបស់លោកម្នាក់ដែលជាអ្នកបើកឡានដឹកទំនិញបានសុំផ្ញើទុកវត្ថុនោះដោយប្រាប់ថាតែ3ថ្ងៃប៉ុណ្ណោះពីព្រោះក្រុមហ៊ុនដែលជាម្ចាស់មិនមានកន្លែងដាក់ក៏ប៉ុន្តែលោកចាំបាត់មិនឃើញមានក្រុមហ៊ុនណាមកយកវិញទើបដាច់ចិត្តឲ្យការុងនោះមើលហើយដឹងថាជាកន្ទុយបារីថាជីហើយក្រុមហ៊ុនវានឹងគេដាក់ជីធម្មជាតិសញ្ញាកន្ទុយបារីចឹងហ្មងក៏វាសុំក្លិនហើយមើលបានដឹងមានជីធម្មជាតិវាអាចនឹងប៉ះពាល់សុខភាពហ្មងពុលហ្មងដល់ចិត្តបានហ្មងខ្ញុំបានប្រាប់ទៅខាងម្ចាស់ឡានគេដឹកជីហ្នឹងម្ចាស់ឡានគេក៏តាក់ទងអាជ្ញាធរបណ្ដោយហ្មងទៅបរិសុទ្ធឈ្មោះប៊ុនសែនសុនគឺជាម្ចាស់ឡានដែលស៊ីឈ្នួលដឹកជញ្ជូនកន្ទុយបារីនោះឲ្យដឹងថាតាំងតែពីថ្ងៃទី25ខែធ្នូឆ្នាំ2014មានអ្នកម៉ៅការ2នាក់ដែលលោកពុំធ្លាប់ស្គាល់បានតាក់ទងតាមទូរស័ព្ទមកជួលឡានរបស់លោកទៅដឹកវត្ថុទាំងនោះក្នុងតម្លៃ$700សហរដ្ឋអាមេរិកលោកសានស៊ុនបញ្ជាក់ទៀតថាកាលនោះលោកបានប្រើកម្មករឲ្យបើកឡានទៅខេត្តត្បូងឃ្មុំម្ដុំច្រកព្រំដែនខ្មែរវៀតណាមកណ្ដោលជ្រុំហើយដឹកយកវត្ថុទាំងនោះពីផ្ទះមួយនៅក្នុងដីខ្មែរគាត់បានដឹកវត្ថុទាំងនោះទម្ងន់សរុបចំនួន30តោនប៉ុន្តែបានទម្លាក់នៅស្រុកអន្លង់វែងខេត្តឧត្តរមានជ័យខ្លះនិងផ្ញើទុកក្នុងក្រុងសៀមរាបខ្លះ
ក៏ប៉ុន្តែរហូតមកដល់ពេលនេះអ្នកជួលឡានដឹកនោះបានបាត់មុខព្រមទាំងមិនទាន់ឲ្យឈ្នួលថ្លៃដឹកផងគាត់តម្លាក់នៅផ្ទៃស្អាតហ្នឹងអស់20តោនដល់10តោនទៀតគាត់ថាអត់មានកន្លែងតម្លាក់ទេខ្ញុំថានៅសៀមរាបមានកន្លែងណាតម្លាក់ផ្ញើទុកមួយថ្ងៃពីរថ្ងៃអត់ខ្ញុំថាផ្ញើផ្ទះមកផ្ទះខ្ញុំមួយថ្ងៃពីរថ្ងៃហ្នឹងឲ្យគេ4-10រៀលចាយទៅហើយពីរថ្ងៃទៅបងយកជីទៅចុះហើយគាត់ថាយល់ព្រមគាត់ក៏ជិះម៉ូតូទៅមួយទឹកក៏ទៅបាត់ទៅអាថ្លៃឈ្នួលឡានឲ្យខ្ញុំទាំងថ្លៃកម្មករតម្លាក់ហ្នឹងក៏អត់ទាន់ឃើញឲ្យទៅពេលគឺគាត់ថាជីគាត់នៅនឹងឯងមិនស្អីទេចាំគាត់យកជីចាំគាត់ឲ្យលុយដល់ខ្ញុំជឿតែសង្ស័យជឿបាត់យូរទេទៅចូលក៏មិនលើកអីក៏មិនលើកអាថ្លៃឈ្នួលឡានក៏មិនឲ្យខ្ញុំរាយការណ៍ទៅព្រះសមាជិកទេបងការស្រាវជ្រាវឲ្យដឹងថាក្រញោមនឹងកន្ទុយបារីចំនួន10តោនដែលទុកនៅខេត្តសៀមរាបនោះគឺនាំចូលដោយក្រុមហ៊ុនមួយឈ្មោះប៉ែនលឹម Trading ក្នុងរូបភាពជាជីកសិកម្មធម្មជាតិកាលពីថ្ងៃទី27ខែមិថុនាឆ្នាំ2014ក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទបានចេញលិខិតអនុញ្ញាតឲ្យក្រុមហ៊ុនប៉ែនលឹមនាំចូលជីកសិកម្មប្រភេទនេះចំនួន80តោនក៏ប៉ុន្តែកាលពីថ្ងៃទី10ខែមីនាឆ្នាំ2015កន្លងទៅក្រសួងកសិកម្មបានប្រកាសនិរាករលិខិតនាំចូលជីនោះវិញបន្ទាប់ពីដឹងថាជាកន្ទុយបារីក្រសួងកសិកម្មបានបញ្ជាឲ្យមន្ទីរកសិកម្មខេត្តសៀមរាបប្រមូលយកកន្ទុយបារីទាំងនោះមកគ្រប់គ្រងដើម្បីនឹងចាត់វិធានការតាមផ្លូវច្បាប់ប្រធានមន្ទីរបរិស្ថានខេត្តសៀមរាបលោកភួងលីណាមានប្រសាសន៍ថាគេនៅមិនទាន់ដឹងច្បាស់ថាតើក្រុងដែលច្រកផេះមានលេខកន្ទុយបារីចំនួន10តោននោះវាមានសារធាតុអ្វីខ្លះហើយតើវាអាចគំរាមកំហែងដល់បរិស្ថានឬក៏យ៉ាងណាទេយើងកំពុងធ្វើការជិះសង្កេតថាក្រុមហ៊ុនដែលគាត់នាំចូលមកហ្នឹងមានការខ្វែងបន្លំឬក៏យ៉ាងម៉េចហើយផលប៉ះពាល់យ៉ាងម៉េចហ្នឹងក៏យើងកំពុងតែយកទៅពិសោធន៍ដែរអ្នកជំនាញផ្នែកជីកសិកម្មរបស់អង្គការក្រៅរដ្ឋាភិបាលអះអាងថាគេមិនដែលឃើញប្រទេសណាមួយយកកន្ទុយបារីទៅធ្វើជាជីកសិកម្មទេប្រធានមជ្ឈមណ្ឌលសិក្សានិងអភិវឌ្ឍកសិកម្មកម្ពុជាសេដាលោកបណ្ឌិតយ៉ងសាំងកូម៉ាមានប្រសាសន៍ថាគ្មានអ្នកណាអាចយកកន្ទុយបារីទៅធ្វើជាជីកសិកម្មបានទេពីព្រោះសារធាតុគីមីនៃកន្ទុយបារីនោះបើទោះជាកប់ក្រោមដីក៏ត្រូវប្រើពេលពី10ទៅ15ឆ្នាំទើបរលាយប្រទេសគេប្រយ័ត្នណាគេអត់ឲ្យយកកន្ទុយបារីនឹងចោលទៅដាក់ក្នុងដីក្នុងទឹកទេអញ្ចឹងខ្ញុំយល់ថាបើយើងយកកន្ទុយបារីមកស្រុកខ្មែរយកមកធ្វើជាងឬយើងយកមកបំផ្លាញខ្លួនឯងលោកបណ្ឌិតយ៉ងសាំងកូម៉ាពន្យល់ថាកន្ទុយបារីកាលណាចូលទៅក្នុងទឹកគឺមានប្រតិកម្មហើយបំលែងចេញជាសារធាតុលោហៈមួយចំនួនទៀតដូចជាសំណនិងអាស៊ីតដែលបង្កើតឲ្យមានជាតិពុលក្នុងទឹកហើយជ្រាបចូលទៅក្នុងខ្លួនត្រីនៅកម្ពុជាគឺប្រជាពលរដ្ឋជាច្រើនចូលចិត្តបរិភោគត្រីដូច្នេះបើមានជាតិពុលរបស់បារីនៅក្នុងខ្លួនត្រីនោះគឺនឹងធ្វើឲ្យប៉ះពាល់សុខភាពយ៉ាងខ្លាំងខ្ញុំហងសាវយុទ្ធវិទ្យុអាស៊ីសេរីពីខេត្តសៀមរាបលោកអ្នកនាងជាទីមេត្រីពលរដ្ឋជាង20គ្រួសារនៅឃុំក្រយ៉ាស្រុកសន្ទុកខេត្តកំពង់ធំដែលទទួលបានដីសម្បត្តិសង្គមមកកិច្ចពីរដ្ឋាភិបាលកំពុងបារម្ភបន្ទាប់ពីពលរដ្ឋមកពីខេត្តកំពង់ចាមបានឈូសឆាយលើដីរបស់ពួកគាត់នឹងត្រៀមដាំដំណាំនៅពេលខាងមុខចំណែកពលរដ្ឋនៅខេត្តកំពង់ចាមវិញអះអាងថាដីនោះគឺពួកគេបានទិញពីពលរដ្ឋដែលគ្មានលទ្ធភាពធ្វើចំការដោយមានលិខិតស្នាមត្រឹមត្រូវលោកសុសុខប្រាថ្នាមានសេចក្តីរាយការណ៍ក្រោយពេលទទួលបានដីសម្បត្តិសង្គមគិច្ចពីខាងក្រសួងមហាផ្ទៃរួមនឹងខាងអាជ្ញាធរខេត្តកំពង់ធំកាលពីឆ្នាំ2013ដែលជាប្រភេទដីចំការសម្រាប់ដាំដំណាំក៏ប៉ុន្តែមានពលរដ្ឋមួយចំនួនមិនទាន់ធ្វើអ្វីកើតទេពីព្រោះកំពុងមានភាពចម្រូងចម្រាសពលរដ្ឋខ្លះត្រូវបង្ខំចិត្តលក់ដីឲ្យឈ្មួញមកពីខេត្តកំពង់ចាមតែពលរដ្ឋខ្លះទៀតមិនសុខចិត្តលក់ទេដោយសង្ឃឹមថាដីនោះពួកគេអាចពឹងផ្អែកសម្រាប់ចិញ្ចឹមជីវិតបានតំណាងពលរដ្ឋម្នាក់នៅភូមិសានសេរីឃុំក្រយាអ្នកស្រីខេងប៊ុនអាវីមានប្រសាសន៍ថាកាលពីឆ្នាំ2013មានប្រជាពលរដ្ឋជាង400គ្រួសារទទួលបានដីសម្បត្តិសង្គមគិច្ចពីរដ្ឋាភិបាលសម្រាប់ធ្វើចំការក្នុងនោះមានពលរដ្ឋខ្លះបានសម្រេចលក់ដីទៅឲ្យឈ្មួញនៅខេត្តកំពង់ចាមប៉ុន្តែខ្លះទៀតមិនព្រមលក់ទេជាក់ស្ដែងពួកគាត់ជាង20គ្រួសារនៅលើដីជាង20ហិកតាមិនព្រមលក់ដីនោះពីព្រោះតម្លៃថោកពេកនិងម្យ៉ាងទៀតយោងតាមប្រសាសន៍របស់អភិបាលខេត្តកំពង់ធំថាមិនឲ្យលក់ដីនោះឡើយគឺរក្សាទុកដើម្បីដាំដំណាំ
អ្នកស្រីថាចាប់ពីពាក់កណ្ដាលឆ្នាំ2014មកឈ្មោះដែលទទួលទិញដីពីប្រជាពលរដ្ឋខ្លះនោះក៏ផ្ដើមយកគ្រឿងចាក់មកឈូសឆាយនៅលើដីរបស់ពួកគាត់ហើយបណ្ដាលឲ្យប៉ះពាល់ដល់ដីរបស់ពួកគាត់ដែលមិនព្រមលោកអ្នកស្រីបន្ថែមថាកន្លងមកធ្លាប់មានការចរចាគ្នាជាមួយឈ្មួញថាប្រសិនបើមានការឈូសឆាយហើយក៏បីគិតតម្លៃសមរម្យដើម្បីឲ្យពលរដ្ឋអាចទៅទិញដីកន្លែងផ្សេងបានការសង្គមនឹងអស់លីសូនហ្មងហើយពលរដ្ឋនឹងអង្គុយជំនុំគ្នាមើលមុខគ្នាថាយើងចិត្តដល់ខែដាំដុះហើយឥឡូវដីយើងគេយកអស់តែយើងបានអីរស់ខ្ចីលុយរត់តែថ្នាក់ខេត្តមកអីដីហ្នឹងចាយហើយខ្ញុំក៏ទៅខ្ចីលុយរត់ AMK មកគ្រួសារ1លាន2លានដើម្បីជួយគេទៅកាប់ព្រៃតែឥឡូវកាប់ព្រៃហើយអស់រៀនមិនតាមឈ្មោះនឹងគេចូលមកឈូសឆាយយកអស់លីងហើយខ្ញុំបានលុយណាយកសងរត់វិញតំណាងពលរដ្ឋដដែលឲ្យដឹងទាំងអ៊ូដើមកទៀតថាប្រសិនបើបញ្ហានេះមិនអាចដោះស្រាយជូនពលរដ្ឋទេពួកគាត់កាន់តែជួបការលំបាកពីព្រោះពលរដ្ឋភាគច្រើនមិនមានដីបង្កបង្កើនផលសម្រាប់ចិញ្ចឹមជីវិតឡើយផ្ទុយពីអ្វីដែលតំណាងពលរដ្ឋលើកឡើងលោកទួឆេងជីដែលពលរដ្ឋនៅឃុំក្រយាអះអាងថាជាឈ្មួញដីនៅខេត្តកំពង់ចាមទៅទន្ទ្រាននៅលើដីរបស់ពួកគាត់មានប្រសាសន៍ឆ្លើយតបវិញថាលោកមិនមែនជាឈ្មួញអ្វីនោះទេប៉ុន្តែលោកគ្រាន់តែបានទិញដីនៅឃុំក្រយាសម្រាប់ដាំដំណាំប៉ុណ្ណោះលោកបញ្ជាក់ថាសម្រាប់ដី100ហិកតាដែលលោកបានទិញពីពលរដ្ឋជាច្រើនលើកនោះគឺមានការទទួលស្គាល់យ៉ាងត្រឹមត្រូវពីសំណាក់គណៈកម្មការដីធ្លីថ្នាក់មូលដ្ឋាននិងពលរដ្ឋដែលស្ម័គ្រចិត្តលក់ឲ្យលោកយ៉ាងច្បាស់លាស់ក៏ប៉ុន្តែកំហុសខ្លះដែលប៉ះពាល់នៅលើដីរបស់ពលរដ្ឋដែលមិនបានលក់នោះគឺជាការទទួលខុសត្រូវរបស់អាជ្ញាធរមូលដ្ឋានពីព្រោះការឈូសឆាយគឺធ្វើតាមការចង្អុលបង្ហាញរបស់ពួកគេលោកទទួលស្គាល់ថាពិតជាមានប៉ះពាល់លើប្រជាពលរដ្ឋខ្លះមែនប៉ុន្តែមិនដល់10គ្រួសារទេហើយក្នុងចំណោម10គ្រួសារនោះគឺនៅសេសសល់ប្រមាណជា3គ្រួសារប៉ុណ្ណោះដែលមិនព្រមទទួលយកសំណងជាការដោះដូរឬលក់ឲ្យលោកដោយទាមទារថ្លៃខ្ពស់ពេកស្រាប់ពេលដែលដីរបស់ពួកគាត់សុទ្ធតែប្រេងនៅឡើយហើយខ្ញុំអត់ទិញទេដល់តម្លៃ 1000 នេះគាត់ចង់ធ្វើមិនធ្វើទៅហើយចង់យកដីវិញក៏យកទៅចេញតែថ្លៃឈូសឆាយខ្ញុំមកហើយបើគាត់ចោទថាខ្ញុំឈូសឆាយគាត់មិនបានប្រើខ្ញុំទៅឈូសឆាយអាហ្នឹងក៏អត់អីដែរចាំខ្ញុំទៅទារលុយថ្លៃឈូសឆាយពីគណៈកម្មការដែលដីខ្ញុំនោះតែបញ្ជាឲ្យខ្ញុំឈូសនោះដែលចង្អុលបង្ហាញថាដីអស់ហ្នឹងពិតជាស្អាតស្អំតាមខ្ញុំទិញនេះបញ្ជាឲ្យគ្រឿងចាក់ឈូសហ្នឹងគឺចេញលុយថ្លៃឈូសឆាយខ្ញុំបកគោដីឲ្យទៅជាបរិបទដែលគេមិនលក់ខ្ញុំអត់មានតន់ថាទៅយកដីពីជាបរិបទណាខ្ញុំទទួលស្គាល់ថាគ្រឿងចាក់របស់ដែលខ្ញុំជួលមកហ្នឹងគេឈូសប៉ះមែនលោកបន្ថែមទៀតថាមុននឹងឈូសឆាយគឺខាងលោកបានសុំការអនុញ្ញាតពីអាជ្ញាធរខេត្តយ៉ាងត្រឹមត្រូវហើយធ្វើតាមប្លង់ព្រំដីដែលលោកមានលោកថាដីប៉ះពាល់គឺស្ថិតនៅចំកណ្ដាលដីរបស់លោកដោយនេះកន្លងមកខាងលោកក៏បានគិតគូរជាសំណងឬដោះដូរជូនប្រជាពលរដ្ឋដែរប៉ុន្តែពួកគាត់មិនព្រមលោកបញ្ជាក់ថាប្រសិនបើពលរដ្ឋដាក់ពាក្យប្តឹងខាងលោកហើយគឺគ្មានការសម្រុះសម្រួលទៀតទេគឺមានតែទាមទារឲ្យអាជ្ញាធរក៏ហៅភាគីទាំងអស់ទៅដោះស្រាយតាមនីតិវិធីប៉ុណ្ណោះតែតាមបញ្ហានេះអភិបាលស្រុកសន្ទុកលោកពិសុទ្ធាឲ្យដឹងថាអាជ្ញាធរខេត្តនិងស្រុកក្រុងនឹងក៏ហៅភាគីពាក់ព័ន្ធទាំងអស់ជួបគ្នាដើម្បីឈានទៅរកដំណោះស្រាយរួមមួយខ្ញុំបានផ្ដល់យោបល់ឲ្យជាពលរដ្ឋថាបើខ្លួនឯងអត់លក់ទេខ្លួនឯងទៅនៅដីហ្នឹងទៅមានពីណាយកដីយើងហើយបើពីណាយកចាំប្រាប់ខ្ញុំប្រាប់ចឹងណាហើយចំណែកអ្នកដែលប៉ះពាល់20គ្រួសារហ្នឹងអាមកខេត្តគាត់បានប្រាប់ខ្ញុំឲ្យមុនគាត់ថាឲ្យនាយករដ្ឋបាលក៏អញ្ជើញទាំង20គ្រួសារហើយនឹងអ្នកដែលធ្វើការឈូសឆាយហ្នឹងចាប់តាំងពីឆ្នាំ2009អាជ្ញាធរបានផ្ដល់ដីសម្បត្តិសង្គមគិច្ចជាដីលំនៅឋានដល់ប្រជាពលរដ្ឋចំណាក់ស្រុកនិងសម្រាប់សមាគមយោធានពិការប្រមាណជា600គ្រួសារចេញពីតំបន់មន្ទីររងាងនៅក្នុងឃុំក្រយាដែលបញ្ជូនពួកគាត់មកកាន់ភូមិសែនសេរីក្នុងឃុំដដែលក្រោយមកនៅឆ្នាំ2013ទើបរាជរដ្ឋាភិបាលសម្រេចផ្ដល់ដីកសិកម្មជូនពួកគាត់ទាំងនោះដោយក្នុងមួយគ្រួសារពី1ហិកតាទៅ1ហិកតាកន្លះគឺអាស្រ័យតាមទំហំសមាជិកគ្រួសារតិចឬច្រើនដោយឡែកមន្ត្រីសម្របសម្រួលអង្គការការពារសិទ្ធិមនុស្សលីកាដូខេត្តកំពង់ធំលោកញុងសមឿនមានប្រសាសន៍ថាពលរដ្ឋ24គ្រួសារគឺមាន4គ្រួសារបានលក់ដីនោះទៅឲ្យពលរដ្ឋនៅខេត្តកំពង់ចាមហើយប៉ុន្តែមិនទាន់ទទួលបានប្រាក់ហើយ4គ្រួសារទៀតក្រុងលក់ដីរបស់ខ្លួនទៅឲ្យពលរដ្ឋនៅខេត្តកំពង់ចាមទៀតដោយនេះនៅក្នុងពាក្យបណ្ដឹងនៅខាងលោកក្រុងនឹងបញ្ជូនទៅអាជ្ញាធរខេត្តគឺមាន16គ្រួសារប៉ុណ្ណោះលោកថាតាមច្បាប់ពលរដ្ឋទទួលបានដីសម្បត្តិសង្គមគិច្ចគឺមិនទាន់មានសិទ្ធិលក់ដូរដីនោះទេក៏ប៉ុន្តែបញ្ហាដីតំបន់នោះគឺមានលក្ខណៈស្មុគស្មាញត្រង់ថាមានក្រុមអាណាធិបតេយ្យទៅទន្ទ្រានដីនៅតំបន់នោះមុនពួកគាត់ហើយថែមទាំងគម្រាមពលរដ្ឋទទួលបានដីសម្បត្តិសង្គមគិច្ចមិនឲ្យចូលធ្វើថែមទៀតផងទើបធ្វើឲ្យពួកគាត់ត្រូវបង្ខំចិត្តលក់ដីរបស់ខ្លួនចោលឥឡូវ
នេះខ្ញុំទទួលបានជាបណ្ដឹងរបស់ជាបរិវត្តនឹងហើយខ្ញុំនឹងបដិសេធអន្តរាគមន៍របស់អង្គការខ្ញុំជូនទៅលោកអភិបាលខេត្តហើយនឹងវិភាសាជាមួយលោកអភិបាលខេត្តសូមឲ្យគាត់ក៏អញ្ជើញឈ្មោះដែលមានសិទ្ធិទិញដីនៅចំណុចនោះយកមកវិភាសានេះដើម្បីរកដំណោះស្រាយលោកមានជំនឿថាប្រសិនបើអាជ្ញាធរក៏ហៅភាគីពាក់ព័ន្ធទាំងអស់មកពិភាក្សាគ្នានោះដំណោះស្រាយប្រកាសជាមានខ្ញុំសោតសុខប្រាថ្នាវត្តជូអាស៊ីសេរីពីខេត្តកំពង់ចាមជាបន្តទៅទៀតនេះខ្ញុំបាទតាំងសារ៉ាដាសូមជូនព័ត៌មានបញ្ចប់ប្រធានគណៈកម្មការទី2នៃរដ្ឋសភាលោកឈៀមយៀបបានធ្វើសន្និសីទកាសែតការពារអគ្គលេខាធិការដ្ឋានរបស់រដ្ឋសភាអំពីការប្រើប្រាស់ថវិការបស់សភាថាគ្មានអំពើពុករលួយទោះបីជាយ៉ាងណាក៏ដោយលោកសុនឆៃបានស្នើឲ្យមានការស៊ើបអង្កេតការប្រើប្រាស់ថវិការបស់សភាថាមានភាពមិនប្រក្រតីលោកនាយករដ្ឋមន្ត្រីហ៊ុនសែនរិះគន់មន្ត្រីរដ្ឋាភិបាលមួយចំនួនថាមិនចេះប្រើប្រាស់ប្រព័ន្ធបច្ចេកវិទ្យាព័ត៌មានវិទ្យាក្នុងពិធីចែកសញ្ញាបត្រដល់និស្សិតនៅរាជធានីភ្នំពេញកាលពីម្សិលមិញលោកហ៊ុនសែនបង្អាប់ថាសូម្បីតែកុំព្យូទ័រក៏អស់លោកធំទាំងនោះមិនចេះដែរបុគ្គលិកស្ថានីយ៍វិទ្យុសម្បុកឃ្មុំនាំគ្នាធ្វើកោតកម្មទាមទារឲ្យអ្នកគ្រប់គ្រងអនុវត្តច្បាប់ការងារនិងបើកប្រាក់ខែសម្រាប់ខែកុម្ភៈក្រុមបុគ្គលិកប្រមាណ10នាក់ដែលបានឈរលើកបដានៅខាងមុខស្នាក់ការវិទ្យុបានចោទប្រកាន់ថាក្នុងពេលធ្វើកោតកម្មប្រធានវិទ្យុបានបញ្ឈប់បុគ្គលិក2នាក់ពីការងារដែលផ្ទុយពីអ្វីដែលបានចែងនៅក្នុងច្បាប់ការងារអាជ្ញាធរខេត្តកំពង់ធំកំពុងស្រាវជ្រាវករណីប្លន់ទូមាសរបស់អាជីវករនៅផ្សារស្ទូងស្រុកស្ទូងដើម្បីឈានទៅកំណត់មុខសញ្ញាចាប់ជនល្មើសទាំងនោះព្រះរាជអាជ្ញារងសាលាដំបងរាជធានីភ្នំពេញកាលពីម្សិលមិញមិនអាចអនុវត្តសាធិការស្ថាពរលើចំនួនដីធ្លីមួយកន្លែងដែលមានទំហំ 10,000 ម៉ែត្រការ៉េបាននៅឡើយទេបន្ទាប់ពីមានសំណើពីក្រសួងកសិកម្មឲ្យផ្អាកជាបណ្ដោះអាសន្នប្រជាពលរដ្ឋមួយចំនួននៅក្រុងប៉ៃលិនខេត្តប៉ៃលិនបានចោទប្រកាន់អភិបាលរងខេត្តនេះថាធ្វើរបងរំលោភលើផ្លូវសាធារណៈធ្វើឲ្យពលរដ្ឋនៅតំបន់នោះប្រមាណជាង40គ្រួសារមិនអាចធ្វើដំណើរឆ្លងកាត់លើផ្លូវនោះបានប៉ុន្តែអភិបាលរងខេត្តបដិសេធចំពោះការចោទប្រកាន់នេះថាជារឿងមិនពិតឡើយដំណើរសហគមន៍និងពលរដ្ឋនៅស្រុកបរិបូរខេត្តកំពង់ឆ្នាំងក្រុងចុះល្បាតនឹងកំណត់ផ្ទៃដីសហគមន៍ដែលនៅសេសសល់ពីការវាស់វែងរបស់ក្រុមនិស្សិតលោកនាយករដ្ឋមន្ត្រីហ៊ុនសែនសហគមន៍សង្កេតឃើញថាផ្ទៃដីព្រៃនៅក្នុងឃុំពេជ្រចង្វានៃស្រុកបរិបូរមិនបានគ្រប់គ្រងត្រឹមត្រូវនិងរងការឈប់បំផ្លាញពីខេត្តព្រៃវែងឯនោះវិញសមត្ថកិច្ចប៉ូលីសរដ្ឋបាលឃុំជីកស្រុកកំចាយមៀបានចាប់បរិសុទ្ធដែលមានអំពើហិង្សានៅក្នុងគ្រួសារដាក់ឃុំនៅប៉ុស្តិ៍ប៉ូលីសប៉ុន្តែត្រូវដោះលែងមកវិញក្រោយពេលដែលសមាជិកគ្រួសារនោះបង់ប្រាក់ទៅឲ្យប៉ូលីសប៉ុស្តិ៍ទោះជាយ៉ាងណាក៏ដោយនាយប៉ូលីសប៉ុស្តិ៍រដ្ឋបាលឃុំជីកបដិសេធថាមិនបានទទួលប្រាក់ទាំងនោះទេលោកអ្នកនាងជាទីមេត្រីកម្មវិធីផ្សាយរយៈពេល1ម៉ោងរបស់វិទ្យុអាស៊ីសេរីនៅពេលនេះចប់តែប៉ុណ្ណេះខ្ញុំបាទតាំងសារ៉ាដាព្រមទាំងក្រុមការងារទាំងអស់នៃវិទ្យុអាស៊ីសេរីសូមអរគុណនិងសូមជម្រាបលាវិទ្យុអាស៊ីសេរីផ្សាយតាមរយៈរលកធាតុអាកាសខ្លីឬ Shortwave តាមកម្រិតនិងកម្ពស់ដូចតទៅនេះពេលព្រឹកចាប់ពីម៉ោង 5 កន្លះដល់ម៉ោង 6 កន្លះម៉ោងនៅកម្ពុជាលោកអ្នកនាងអាចស្ដាប់វិទ្យុអាស៊ីសេរីតាមរយៈរលកធាតុអាកាសខ្លី 11850 kHz ស្មើនឹងកម្ពស់ 25m ពេលយប់ចាប់ពីម៉ោង 7 កន្លះដល់ម៉ោង 8 កន្លះតាមរយៈរលកធាតុអាកាសខ្លី 11750 kHz ស្មើនឹងកម្ពស់ 26m លោកអ្នកនាងក៏អាចស្ដាប់ការផ្សាយផ្ទាល់របស់វិទ្យុអាស៊ីសេរីតាមប្រព័ន្ធអ៊ីនធឺណិតដោយចូលទៅកាន់គេហទំព័រ www.rfa.org/ ខ្មែរនិងស្ដាប់តាមការផ្សាយបន្តរបស់វិទ្យុ FM មួយចំនួនដូចតទៅវិទ្យុស្ទឹងខៀវ FM 98.70 MHz នៅខេត្តបាត់ដំបងនៅពេលព្រឹកចាប់ពីម៉ោង 7 ដល់ម៉ោង 8 និងពេលយប់ចាប់ពីម៉ោង 10 ដល់ម៉ោង 11វិទ្យុពាណិជ្ជកម្ម FM 99.70 MHz នៅខេត្តកំពង់ចាមដែលផ្សាយនៅពេលព្រឹកចាប់ពីម៉ោង 7 ដល់ម៉ោង 8 និងពេលយប់ចាប់ពីម៉ោង 10 ដល់ម៉ោង 11
វិទ្យុសំឡេងកូនខ្មែរ FM 88.70 MHz នៅខេត្តកំពតដែលផ្សាយនៅពេលព្រឹកចាប់ពីម៉ោង 7 ដល់ម៉ោង 8 និងពេលយប់ចាប់ពីម៉ោង 9 ដល់ម៉ោង 10 វិទ្យុស្ត្រី FM 102 MHz នៅភ្នំពេញ FM 104.25 MHz នៅខេត្តកំពង់ធំនិង FM 92.25 MHz នៅខេត្តស្វាយរៀងដែលផ្សាយនៅពេលព្រឹកចាប់ពីម៉ោង 7 ដល់ម៉ោង 8 និងពេលយប់ចាប់ពីម៉ោង 10 កន្លះដល់ម៉ោង 11 កន្លះ វិទ្យុសម្បកឃ្មុំ FM 105 MHz នៅពេលព្រឹកចាប់ពីម៉ោង 6 ដល់ម៉ោង 7 និងនៅពេលយប់ចាប់ពីម៉ោង 8 កន្លះដល់ម៉ោង 9 កន្លះ វិទ្យុ FM 90 MHz នៅភ្នំពេញវិទ្យុឃ្លាំងមឿង FM 90.25 MHz នៅខេត្តបាត់ដំបងវិទ្យុស្ទឹងសែន FM 88.5 MHz នៅខេត្តកំពង់ធំនិងវិទ្យុគិរីដងរែក FM 90.25 MHz នៅខេត្តឧត្តរមានជ័យដែលផ្សាយនៅពេលព្រឹកចាប់ពីម៉ោង 6 កន្លះដល់ម៉ោង 7 កន្លះនិងពេលយប់ចាប់ពីម៉ោង 9 កន្លះដល់ម៉ោង 10 កន្លះ វិទ្យុអង្គររដ្ឋា FM 95.5 MHz នៅខេត្តសៀមរាបដែលផ្សាយនៅពេលព្រឹកចាប់ពីម៉ោង 7 ដល់ម៉ោង 8 និងនៅពេលយប់ចាប់ពីម៉ោង 8 កន្លះដល់ម៉ោង 9 កន្លះនិងវិទ្យុអន្តរជាតិ FM 90.25 MHz